ចំណាយប្រកាសអីទេបងប្អូនយើងគ្រាន់តែគាំទ្រផ្ដល់ជាកម្លាំងចិត្តដើម្បីឲ្យសង្គមជាតិរបស់យើងរីកចម្រើនទាំងអស់គ្នាគម្រោង BOT នេះគឺមិនមែនដោយលោកកឹមសុខនិយាយទេរាជរដ្ឋាភិបាលលោកដឹងថាអ្វីដែលជាផលចំណេញអ្វីដែលជាផលឲ្យប្រជាពលរដ្ឋរីកចម្រើនដូច្នេះមុននឹងធ្វើអ្វីមួយរាជរដ្ឋាភិបាលលោកពិតជាបានសិក្សាច្បាស់លាស់ហើយដូច្នេះអ្វីដែលជាកត្តាសំខាន់បងប្អូនខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសយើងចូលរួមគាំទ្រប្រជាជនដែលចូលនេះឲ្យបានកកចាហើយថ្ងៃនេះនាងខ្ញុំក៏និយាយបន្តិចបន្តួចទៅលើរឿងដែលបងប្អូនខ្មែរយើងដែលតែងតែយល់ច្រឡំថាអ្នកដែលទៅធ្វើកិច្ចការនៅក្នុងប្រទេសកម្ពុជាហ្នឹងសត្វតែគេទិញរាជរដ្ឋាភិបាលលុទិញក្បាលទិញអីចេះមួយចុះមួយគឺមិនមែនទេបងប្អូនគឺមិនមានអ្នកណាទិញអីទេបើយើងចង់បង្រួបបង្រួមជាតិយើងចង់ឲ្យជាតិយើងរីកចម្រើនរឹងមាំគឺយើងឈប់ឈ្លោះគ្នាយើងឈប់លាបពណ៌ឬក៏ចាត់ប្រកាន់គ្នាឬក៏ប្រើពាក្យសម្ដីប្រមាថមើលងាយលាបពណ៌គ្នាយ៉ាងនេះយ៉ាងនោះវាអត់មានហៅថាអ្វីចម្រើនសម្រាប់ប្រយោជន៍សង្គមជាតិយើងទេមានតែការស្រោចស្រលគ្នាមានតែការយល់ត្រូវលែងប្រកាន់លែងចាប់ទៅអូដំណើរគ្នាអានឹងហើយដែលជាធ្វើឲ្យចំណុចវិជ្ជមានមួយដែលកើតឡើងសារជាថ្មីនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយយើងក្នុងនាមយើងជាប្រជាពលរដ្ឋបើយើងជាពលរដ្ឋល្អយើងត្រូវគោរពច្បាប់របស់ប្រទេសដែលយើងនៅហើយច្បាប់នៅក្នុងប្រទេសរបស់យើងយើងទៅប្រទេសណាក៏យើងត្រូវតែគោរពច្បាប់នៅក្នុងប្រទេសនោះនេះបានយើងជាមនុស្សល្អតែប្រសិនបើយើងមិនខ្វល់ខ្វាយទៅលើរឿងប្រយោជន៍សង្គមជាតិយើងទេយើងរស់នៅណាយើងនៅតែបានសក់តែខ្លួនឯងយើងមិនខ្វល់ខ្វាយរឿងសង្គមជាតិអាហ្នឹងយើងមិនមែនជាពលរដ្ឋល្អទេបងប្អូនដោយស្វាមីខ្ញុំកាលពីគាត់នៅមានតំណគ្នាជាមួយសម្ដេចតាជោស្វាមីខ្ញុំគាត់តែងតែនិយាយថាបើប្រទេសខ្មែរមានសង្គ្រាមតើបីជាគាត់មានបញ្ហាបន្តិចបន្តួចជាមួយសម្ដេចតាជោក៏គាត់នៅតែទៅធ្វើសង្គ្រាមដើម្បីការពារប្រយោជន៍សង្គមជាតិខ្មែរដែរហើយខ្ញុំចង់ប្រាប់បងប្អូនថាអ្វីដែលជាកត្តាសំខាន់សម្រាប់យើងគឺភាពស្មោះត្រង់ណាប្រសិនបើយើងមានភាពស្មោះត្រង់ជាមួយនឹងរាជរដ្ឋាភិបាលយើងគ្មានអ្វីដែលមានទោសអ្វីគ្មានអ្នកណាមកចាប់ទោសអស់ដំណើរយើងទេយើងធ្វើកុំឲ្យតែខុសច្បាប់តែប្រសិនបើយើងច្បាប់រដ្ឋាភិបាលឬក៏ច្បាប់រដ្ឋធម្មនុញ្ញយើងចេញមកបែបនេះយើងទៅធ្វើបែបនោះហើយគេចាប់យើងរាជរដ្ឋាភិបាលហើយយើងទៅសួរនាំហើយយើងតែងតែស្រែកថាយើងជាជនរងគ្រោះអំពើអយុត្តិធម៌នៅក្នុងសង្គមយ៉ាងនេះយ៉ាងនោះអានេះរឿងវាអត់អាចចប់ទេបងប្អូនពីព្រោះថាប្រទេសនីមួយៗមិនមានប្រទេសណាអត់ខ្ចោះទេក៏ប៉ុន្តែបើប្រទេសយើងបានសេចក្តីសុខសង្រំហៅថាសេដ្ឋកិច្ចក៏
មិនចាញ់អ្នកចិត្តខាងប្រហែលដែរវាសាកសម្ដែងគ្នាអានឹងយើងគួរតែអបកសោប្រតិកម្មពិបាលយើងទៅគ្មានយើងប្រៀបបានជាឪពុកម្ដាយរបស់យើងគ្មានអ្នកណាល្អជាងឪពុកម្ដាយរបស់យើងទេឪពុកម្ដាយរបស់យើងប្រសិនបើកូនល្អហើយគាត់មិនបាច់ចាំនិយាយទេតែប្រសិនបើកូននោះធ្វើកំហុសឆ្គងទៅលើសង្គមជាតិទៅលើអ្នកដទៃគាត់ជាអាណាព្យាបាលគាត់តែងតែស្ដីបន្ទោសហើយក៏ប៉ុន្តែក្នុងនាមឪពុកម្ដាយស្ដីបន្ទោសជាទៅហៅមកមិនមែនស្ដីបន្ទោសចង់ឲ្យកូនខលខូចចង់ឲ្យកូនប្រព្រឹត្តអំពើអនាចារប្រេះផ្ដាសនោះមិនមែនទេគឺថ្នាក់ដឹកនាំកំពូលស្ពៀបស្មារតីឪពុកម្ដាយដូចគ្នាដែរដូច្នេះយើងកុំខ្ញុំឃើញបកប្រឆាំងមិនមែនតែម្លឹងយូរហើយតែសម្រាប់មនុស្សដែលមានការចេះដឹងណាសកុនធីរៈឡុងសារវត្តខុយជាដើមដាក់នឹងលក្ខហ្នឹងណាពួកគាត់មិនដែលកម្រគាត់ឃើញថាយករឿងពីប្រទេសនោះពីប្រទេសនេះរឿងនយោបាយនៅក្នុងសង្គមហ្នឹងគាត់និយាយតែរឿងប្រៀបធៀបយកពីប្រទេសថៃមកប្រៀបធៀបខ្មែរយកពីនោះមកប្រៀបធៀបតែនេះគឺគេកម្រមនុស្សដែលមានចំណេះដឹងគឺគេកម្រពីប្រហែលដែរយើងប្រៀបធៀបចំណុចខ្លះតែយើងមិនមែនយកព័ត៌មានរបស់គេហើយយើងយកមកកាត់តហើយយើងយកមកបំផ្លាញកិត្តិយសនៅក្នុងសង្គមជាតិរបស់យើងនោះគឺអត់ល្អទេនេះមិនមែនយើងឆ្លាតទេគឺយើងល្ងងណាពីប្រហែលអីនៅប្រទេសជិតខាងយើងនៅជុំវិញពិភពលោកហ្នឹងចំណុចអវិជ្ជមាននៅក្នុងប្រទេសគេគឺមានដូចគ្នាបងប្អូននៅប្រទេសណាក៏មានដែរបងប្អូនត្រូវដើរឲ្យច្រើនប្រទេសបានបងប្អូនដឹងក៏ប៉ុន្តែប្រជាពលរដ្ឋរបស់គេអ្នកនយោបាយបកប្រឆាំងរបស់គេគេមិនដែលទៅយកព័ត៌មានប្រទេសដទៃយកមកលុកលំឬក៏ប្រៀបធៀបនៅក្នុងប្រទេសរបស់យើងទេគេប្រៀបធៀបគេគ្រាន់តែនិយាយលើកឧទាហរណ៍ខ្លះឧទាហរណ៍ថាប្រទេសនេះយ៉ាងនេះអាប្រទេសនោះយ៉ាងនោះតែគេមិនដែលនិយាយប្រទេសនេះគេយ៉ាងនេះយ៉ាងនោះចំណុចអវិជ្ជមានគឺមានដូចគ្នាទេណាហ្នឹងហើយបើនិយាយអំពីរឿងប្រទេសថៃវិញខ្ញុំរស់នៅប្រទេសថៃច្រើនឆ្នាំខ្ញុំទៅរៀនខ្ញុំរៀនទទួលសញ្ញាបត្រហើយខ្ញុំនៅធ្វើការងារនៅទីនោះក្រោយមកខ្ញុំក៏ធ្វើអាជីវកម្មនៅទីនោះដូច្នេះខ្ញុំដឹងស្របសារពើនៅក្នុងភាពវិជ្ជមាននិងភាពអវិជ្ជមានគឺមានដូចគ្នាក៏ប៉ុន្តែសួរថាពលរដ្ឋរបស់ប្រទេសថៃគេដែរយកព័ត៌មានអវិជ្ជមានក្នុងប្រទេសគេយកទៅផុសប្រងទៀតទេគឺអត់មានសោះសំបីតែប្រជាពលរដ្ឋគេជំរាបសួរលោកវឌ្ឍនៈចាថ្ងៃនេះខ្ញុំនិយាយពយល់បងប្អូនខ្មែរបន្តិចបន្តួចអំពីរឿងព័ត៌មានផ្សេងផ្សេងហើយនឹងក៏សូមអរគុណដែលបងប្អូនដែលកំពុងតែត្រៀមខ្លួនទៅរួមរស់នយោបាយជាមួយនឹងរាជរដ្ឋាភិបាលខ្មែរយើងចាមានអ្នកត្រៀមទៅជាច្រើនអញ្ចឹងយើងមិនបាច់បញ្ចេញឈ្មោះទេបងប្អូនគាត់ត្រៀមចិត្តត្រៀមកាយរួចរាល់ហើយគាត់ប៉ុន្តែអ្វីដែរជ្រួលជ្រោះកន្លងមកគាត់តែងតែខ្លាចរអាខ្លួនឯងតែខ្ញុំថាមិនអីទេសម្ដេចដាច់ចូលនិងសម្ដេចធិបតីហើយនឹងថ្នាក់ដឹកនាំគ្រប់ស្រទាប់ជាន់ថ្នាក់គឺលោកយល់ថាប្រជាពលរដ្ឋពេលដែលធ្វើខុសតែងតែមានការខ្មាស់អៀនខ្លួនឯងហើយនឹងកាច់ខ្លាចក្រែងគឺញញើតខិតក្រែងខ្លួនឯងដល់ពេលដែលខ្លួនធ្វើខុសត
ែសម្រាប់នាងខ្ញុំខ្ញុំអត់បានប្រព្រឹត្តអ្វីខុសចំពោះរាជរដ្ឋាភិបាលថ្នាក់ដឹកនាំឬក៏រាជរដ្ឋាភិបាលទាំងមូលគឺខ្ញុំអត់មានសារកំហុសអីជាមួយទេហើយនៅប្រទេសអូស្ត្រាលីក៏ចឹងដែរតំណាងរាជរដ្ឋាភិបាលសប្តាហ៍ថ្ងៃក៏ខ្ញុំគ្រប់តំណាងរាជអតីតនាយករដ្ឋមន្ត្រីក៏ខ្ញុំគ្រប់ទាំងបកលីប្រូលទាំងបកលេប៊ើគឺខ្ញុំគ្រប់ទាំងអស់តំណាងរាជហើយនឹងថ្នាក់ដឹកនាំកម្ពុជាគឺលោកអង់តនីអាបានីសហើយនឹងអតីតនាយករដ្ឋមន្ត្រីនៅអូស្ត្រាលីលោកស្កតមូរីសុនគឺខ្ញុំគ្រប់ពួកលោកទាំងពីរដូចគ្នាពីព្រោះថាធ្វើអ្វីក៏ដើម្បីប្រយោជន៍ពលរដ្ឋអូស្ត្រាលីនិងសង្គមជាតិមួយទាំងមូលចាសម្រាប់រាជរដ្ឋាភិបាលខ្មែរយើងក៏ដូចគ្នាដែរខ្ញុំចង់និយាយប្រាប់បងប្អូនខ្មែរយើងថ្ងៃនេះខ្ញុំមិននិយាយយូរទេខ្ញុំមានពេលតែបន្តិចទេព្រោះអីខ្ញុំរៀនចិត្តចប់ហើយខ្ញុំរៀនអង់គ្លេសខ្ញុំរៀនតែមួយឆ្នាំទេក៏ប៉ុន្តែខ្ញុំរៀន skill ពីមុខតែខ្ញុំរៀនចិត្តចប់ហើយហើយមនុស្សយើងគឺយើងត្រូវមានskill នៅក្នុងខ្លួនយើងយ៉ាងតិច4ចេះឲ្យច្បាស់លាស់ចេះអីចេះឲ្យប៉ិតប្រកបយើងមានជំនាញ skill នៅក្នុងខ្លួនយើងទៅរស់នៅប្រទេសណាក៏យើងមានការងារធ្វើក៏យើងមានជីវភាពថាយើងមិនមានហោហៀដូចគេក៏យើងមានជីវភាពមករស់ស្រួលអាចគ្រប់គ្រាន់នៅក្នុងការស្ថាបនាសង្គមគ្រួសារហើយនឹងការមនុស្សយើងគឺជាប្រពៃណីរបស់យើងរស់នៅតាំងតែធ្វើបន់ធ្វើទៀនទៅតាមប្រពៃណីព្រះពុទ្ធសាសនារបស់យើងដូច្នេះយើងការដែលរៀនសូត្រក្រៀបយកចំណេះដឹងវាជាកត្តាសំខាន់សម្រាប់បុគ្គលម្នាក់ម្នាក់ចា៎ហើយខ្ញុំរៀនជំនាញគេហៅថាផ្នែកសន្តាគារគេហៅថាពិធីការហើយហើយនឹងជំនាញមួយទៀតខ្ញុំរៀនចប់ហើយអានោះគឺផ្នែកធ្វើការនៅតាមសន្តាគារហើយតែតាមសន្តាគារវាមាន2ផ្នែកមួយអ្នកផលិត control មួយទៀតគឺអ្នកគេហៅថា reception ហើយជំនាញរបស់ខ្ញុំពីដើមខ្ញុំមាន2ខ្ញុំមានផ្នែកកាត់សក់ធ្វើសក់ផ្នែកលក់គ្រឿងសម្អាងហើយនឹងខ្ញុំជំនាញរបស់ខ្ញុំគឺmarketing នឹងគឺខ្ញុំជំនាញរបស់ខ្ញុំតាំងពីដើមមកតែម្ដងហើយក៏ប៉ុន្តែនៅពេលមកដល់អូស្ត្រាលីដល់អាយុខ្ញុំរៀងច្រើនគឺខ្ញុំជំរុះចោលមួយផ្នែកធ្វើសក់គឺខ្ញុំអត់ធ្វើទៀតទេតែប្រសិនបើខ្ញុំទៅនៅស្រុកខ្មែរវិញខ្ញុំអាចជួយជាកិច្ចការរាល់ថ្ងៃគឺខ្ញុំទៅបើខ្ញុំទៅធ្វើការនៅកន្លែងបង្រៀនគេនៅសាលាគេហៅខ្ញុំទៅតែរហូតនឹងការងារអីក៏ដោយក៏ប៉ុន្តែខ្ញុំមើលថែស្វាមីរបស់ខ្ញុំដូច្នេះมันអាចទៅបានទេតែថ្ងៃអនាគតខ្ញុំចង់យកចំណេះដឹងរបស់ខ្ញុំទៅជួយស្ថាបនាសង្គមជាតិរបស់យើងទៅលើប្រជាពលរដ្ឋរបស់យើងដែលពួកគាត់ចង់បានចំណេះចំណាញក៏ប៉ុន្តែពួកគាត់មិនមានថវិកាយើងអាចធ្វើការឲ្យរៀបរដ្ឋាភិបាលហើយដើម្បីបង្រៀនពួកគាត់បានន័យថាយើងបង្រៀនប្រជាពលរដ្ឋយើងឲ្យចេះស្ទូចត្រីតែយើងមិនមែនយកត្រីទៅឲ្យពលរដ្ឋញ៉ាំទេកាលណាយើងឲ្យរបស់គាត់ញ៉ាំយើងមិនអាចទទួលខុសត្រូវគាត់បានរហូតទេតែបើយើងផ្ដល់ចំណេះដឹងឲ្យគាត់គឺគាត់អាចទៅរកទៅស្ទូចត្រីញ៉ាំដោយខ្លួនឯងបានចា
ហ្នឹងហើយហើយអឺម្យ៉ាងទៀតខ្ញុំរៀនអឺ accounting បន្ថែមទៀតហើយនឹងអឺ reception ហ្នឹងគឺខ្ញុំចប់ចប់វគ្គវគ្គនេះទៀតគឺខ្ញុំចប់ហើយចាមនុស្សយើងយើងទៅដល់ទីណាក៏យើងត្រូវការចំណេះជំនាញដើម្បីជាបង្អែកសម្រាប់ដំណើរជីវិតរបស់យើងហើយយើងជួយកិច្ចការសង្គមក៏បានយើងអាជីវកម្មផ្ទាល់ខ្លួនក៏បានការងារអឺអឺធ្វើការងារឲ្យក្រុមហ៊ុនតាមស្ថាប័ននានាក៏បានដូច្នេះបងប្អូនខ្មែរក៏តែងតែនិយាយថានៅការប្រទេសក៏និយាយថានៅស្រុកខ្មែរអត់មានការងារធ្វើនៅស្រុកខ្មែរប្រជាពលរដ្ឋជាប់តែឆ្នាំអឺផឹកតែស្រាភ្ញាក់ឡើងសង្វឹងខួបចឹងនេះចឹងនោះនេះគឺមានអ្នកដែលប្រជាពលរដ្ឋដែលគេល្អត្រឹមត្រូវនោះភ្ញាក់ឡើងគឺគាត់រវល់ណាស់គាត់សឹងតែមិនមានពេលរាសម្រាប់សម្រាប់ក្រុមគ្រួសារគឺពួកគាត់រវល់តែបើសិនជាមនុស្សគ្មានចំណេះដឹងគឺអាចតំណេក៏ប៉ុន្តែជីវភាពអឺមានបញ្ហាសម្រាប់សេដ្ឋកិច្ចសង្គមគ្រួសារយើងតែងតែអឺអឺបន្តុកតម្លាក់កំហុសទៅឲ្យរដ្ឋាភិបាលឬក៏ថ្នាក់ដឹកនាំនេះមិនមែនជាចំណុចល្អសម្រាប់ពលរដ្ឋយើងទេយើងត្រូវឆ្វេងយល់ឲ្យដឹងថាខ្ញុំមិននិយាយទេបងប្អូនខ្មែរដែលនៅនៅក្នុងស្រុកហើយពេលដែលពលរដ្ឋខ្មែរដែលគាត់ទៅនៅប្រទេសថៃគាត់ទៅនៅកូរ៉េគាត់តែងតែប្រៀបធៀបថាទៅកូរ៉េអញ្ចេះទៅប្រទេសថៃអញ្ចោះដោយសារតែពួកគាត់ខ្វះនៅចំណេះដឹងគាត់តែងតែយកមកប្រៀបធៀបបែបនេះពីព្រោះថាពេលដែលបើប្រជាពលរដ្ឋខ្មែរយើងក៏រស់នៅប្រទេសខ្មែរយើងធ្វើការប្រឹងប្រែងតស៊ូកាត់ភ្លៀងកាត់ប្រែកាត់អឺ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 តិចដូចយើងទៅតស៊ូនៅក្នុងប្រទេសកូរ៉េហ្នឹងក៏យើងមិនខ្វះដែរការងារនោះនៅស្រុកខ្មែរនោះចង់និយាយបែបនេះហើយទោះជានៅប្រទេសថៃក៏ដោយប្រទេសថៃអឺដែលប្រទេសថៃសង្គមការងារឲ្យពលរដ្ឋធ្វើហ្នឹងដោយសារតែគេវិនិយោគគិនជាមួយចិនចឹងណាដាក់ទុននៅប្រទេសថៃតាំងពីទសវត្សរ៍ឆ្នាំ90មកខ្ញុំរស់នៅប្រទេសថៃតែហេតុអីខ្ញុំដឹងពីព្រោះខ្ញុំអឺខ្ញុំទៅដំបូងខ្ញុំទៅរៀនពេលខ្ញុំបានសញ្ញាបត្រហើយខ្ញុំធ្វើការហើយខ្ញុំធ្វើការហើយពេលដែលខ្ញុំធ្វើការជាមួយហាងគេធំធំមានប័ណ្ណពិសោធន៍ច្បាស់លាស់ហើយខ្ញុំធ្វើចែកភាគរយពាក់កណ្ដាលជាមួយមិត្តភក្តិខ្ញុំនៅពេលដែលខ្ញុំធ្វើចែកជាមួយមិត្តភក្តិនេះគឺខ្ញុំຕົកពេលអឺ2ថ្ងៃសម្រាប់ដែលខ្ញុំអឺជំនាញទីផ្សារដែលជួយមិត្តភក្តិរបស់ខ្ញុំដែលគាត់នាំគ្រឿងសម្អាងមកពីប្រទេសបារាំងឲ្យចូលទៅទីក្រុងបាងកកដូច្នេះអឺគ្មានអ្វីជាងយើងដែលមានការនឿយហត់យើងនឿយហត់មែនយើងគ្មានពេលសម្រាប់មែនក៏ប៉ុន្តែយើងគ្រប់គ្រាន់ក្នុងការថវិការរបស់យើងតំណុកបំរុងសម្រាប់ជីវភាពរបស់យើងហើយនៅពេលនោះអឺមិត្តភ័ក្តិរបស់ខ្ញុំគាត់គឺជាអ្នកចំនួនមួយនៅខាងប្រទេសនៅពេលដែលគាត់អត់ចេះនិយាយគឺខ្ញុំត្រូវតែគាត់អត់ចេះនិយាយភាសាថៃគឺខ្ញុំត្រូវតែជួនគាត់ដើរទៅមើលទៅតាមសហគ្រាសឬក៏រោងចក្រស្ថាប័នផ្សេងផ្សេងមិនថាសម្ភារបំពាក់មិនថាគ្រឿងអេឡិចត្រូនិកឬក៏គ្រឿងកំប៉ុងដែលគាត់អាចនាំចេញទៅប្រទេសនានាដូច្នេះមនុស្សយើងត្រូវតែមាន experience មនុស្សម្នាក់ម្នាក់ប្រសិនបើយើងមានបទពិសោធន៍ការងារច្រើនជាងទៅរស់នៅកន្លែងណាក៏យើងមិនលំបាកដែរចា៎ហើយ
អ្វីដែលសំខាន់នៅក្នុងខ្លួនរបស់យើងគឺគុណធម៌ចាគុណធម៌ហើយនឹងសីលធម៌នៅក្នុងសង្គមហើយនឹងការអោនលំទោនភាពស្មោះត្រង់គឺគ្មានអ្នកណាម្នាក់យកប្រៀបលើយើងបានទេឲ្យតែយើងមានចំណុចទាំងអស់ហ្នឹងចាហើយយើងចង់និយាយថាយើងការងារមានបញ្ហាអីបន្តិចបន្តួចយើងស្រែកការរកស៊ីអត់ចូលមានភីអីបន្តិចបន្តួចយើងស្រែកខ្ញុំចង់សួរថាអាជីវកម្មដែលអ្នកអាជីវកម្មដែលធំធំណាគឺប្រឈមមុខគ្រប់បញ្ហាទាំងអស់ណាប្រឈមមុខពេលខ្លះមិនមែនថាឧទាហរណ៍តែអ្នករកស៊ីទឹកអប់ឬក៏គ្រឿងសម្អាងមិនមែនគ្រឿងសម្អាងរបស់គាត់ណាសត្វតែជាទៅដល់សត្វតែដាច់ព្រោះព្រោះគេមកយកព្រៀមព្រៀមគឺអត់ទេអ្នកខ្លះគេធ្វើបាក់ប្រហែលនឹងរបស់គាត់ដែរក៏ប៉ុន្តែកម្លៃគេធូរថ្លៃអ្នកខ្លះរបស់គេមិនមែនជារបស់ជាហោ franchise ល្បីអីទេក៏ប៉ុន្តែគេលក់ដាច់ដោយភ្ជួររបស់គាត់អ្នកខ្លះទៀតរបស់គាត់មានជាហោអីត្រឹមត្រូវផលិតដោយចុះបញ្ជីអាជីវកម្មឯត្រឹមត្រូវក៏ប៉ុន្តែពេលដែរគេយកទៅប្រើវាអត់ចូលមានប្រសិទ្ធភាពនេះក៏វាជាបញ្ហាមួយដែរដូច្នេះមិនថាអាជីវកម្មការងារមុខជំនាញផ្សេងៗត្រូវការភាពស្មោះត្រង់ដូចគ្នាប្រៀបដូចជាស្វាមីរបស់ខ្ញុំគាត់បានប្រើសម្ដីទៅគោះបោកបោកប៉ះពាល់គ្នាជាមួយសម្ដេចតេជោហ៊ុនសែនមែនក៏ប៉ុន្តែភាពស្មោះត្រង់របស់ស្វាមីខ្ញុំអត់មានថាវាវេនិយាយបង្កាច់បង្ខូចទៅលើថ្នាក់ដឹកនាំទៅលើក្រុមគ្រួសារឬទៅលើបកូនណាឬទៅលើបុគ្គលណាម្នាក់ស្វាមីខ្ញុំនេះលោកសរ៉េតនេះអត់ដែលធ្វើឲ្យបុគ្គលណាម្នាក់ឈឺចាប់ក្តៅក្រហាយដោយសារគាត់ទេគាត់អត់ចេះដំណងអារឿងលៀបពណ៌គេអារឿងបង្កាច់បង្ខូចគេគឺគាត់អត់មានទេតែមានតែមនុស្សអាក្រក់ដែលធ្វើអំពើថប់ទាបអស់តែនេះមកលើគាត់គាត់វេទនីពេលដែលខ្ញុំមិនតន់ចូលក្នុងជីវិតគាត់គឺគាត់វេទនីគាត់មិនវេទនីទៅលើរឿងប្រកាសទេតែគាត់វេទនីទៅលើរឿងប៉ះពាល់ផ្លូវចិត្តប៉ះពាល់កិត្តិយសគ្រប់បែបយ៉ាងគាត់ជាមនុស្សហ่าថាជួយគេតែមិនបានជាផលប្រយោជន៍អីគេនាំទុកមកឲ្យគាត់ហើយរឿងអស់ទាំងនោះខ្ញុំអត់ដែលបានដឹងទេក៏ប៉ុន្តែគឺគាត់មានឯកសារសរសេរអ្វីគាត់ចូលចិត្តសរសេរទុកហើយខ្ញុំគឺជាមនុស្សចង់ដឹងនៅពេលដែលអ្វីក៏គាត់និយាយប្រាប់ខ្ញុំនេះរឿងប៉ប៉ិនតសៃសក់ក៏គ្មានសល់ដែរពេលដែលខ្ញុំដឹងខ្ញុំអាចរកដំណោះស្រាយហើយគាត់រកបញ្ហាអ្វីដល់ពេលឥឡូវ5ឆ្នាំជាងហើយគឺគាត់អត់មានអីគាត់រស់សុខអាចិតក៏ប៉ុន្តែអ្វីដែលខ្ញុំគ្រប់ស្វាមីខ្ញុំនោះគឺភាពស្មោះត្រង់និយាយអ្វីគឺត្រង់ទៅខ្ញុំក៏និយាយថាយើងត្រង់ជាមួយអ្នកណាក៏ដោយតែយើងមិនមែនថាដូចថានិយាយអស់ពីពោះពីប៉ុងគ្មានសល់អ្វីមកបន្តិចក៏វាអត់ត្រូវដែរយើងមានភាពស្មោះត្រង់ជាកត្តាសំខាន់ហើយយើងនិយាយតែកិច្ចការចាំបាច់រឿងខ្លះមិនចាំបាច់គឺយើងមិនបាច់និយាយទេនេះគឺជាទម្លាប់មួយរបស់ខ្ញុំដូច្នេះស្វាមីខ្ញុំគាត់ខ្ញុំក្មេងក៏ប៉ុន្តែ
ខ្ញុំជិតប្រៀបជាទីប្រឹក្សារបស់គាត់គឺខ្ញុំផ្ដល់មតិអ្វីគឺគាត់ទទួលយកចា៎ហើយពេលដែលគាត់សម្រេចចិត្តថាទៅរួមរស់ជាមួយរាជរដ្ឋាភិបាលវិញគឺគាត់គ្មានអ្វីដែលត្រូវលាក់លៀមទេគាត់មិនមែនប្រភេទមនុស្សចាប់ដៃជាន់ជើងទេដូច្នេះខ្ញុំចង់ប្រាប់ទៅប្រជាពលរដ្ឋខ្មែរជុំវិញពិភពលោកគំធ្វើដោយលោកគង់រយ៉ាគឺអត់ត្រូវទេគង់រយ៉ាគឺធ្វើនេះគឺថាយើងថាឆ្លាតតែមិនឆ្លាតទេប្រសិនបើយើងមិនច្បាស់លាស់ទេគឺយើងមិនបាច់និយាយថាខ្ញុំឈប់ជឿអ្នកនេះឈប់ជឿអ្នកនោះហើយខ្ញុំរួមរស់ជាមួយសម្ដេចយ៉ាងនេះយ៉ាងនោះដល់ពេលហើយមិនបានប្រមាណយើងធ្វើផ្ទុយពីអ្វីដែលយើងធ្វើហើយយើងចង់បានសេចក្តីសុខតែយើងមិនបានរកសេចក្តីសុខឲ្យខ្លួនឯងទេអ្វីដែលខ្ញុំថាមិនបានរកសេចក្តីសុខដល់ខ្លួនឯងការដែលយើងមាត់សង្កត់ផ្សេងហើយដែលយើងមិនអាចធ្វើឲ្យខ្លួនយើងមានសេចក្តីសុខឥឡូវខ្ញុំមិនបាច់និយាយពីណាទេខ្ញុំនិយាយអំពីរឿងនយោបាយបពប្រឆាំងអ្នកនយោបាយបពប្រឆាំងមិនថាលោកសំរងស៊ីមិនថាលោកកឹមសុខាអត់មានកន្លែងណាត្រូវលាក់លៀមពីខ្ញុំប៉ុណ្ណកចោអីខ្ញុំមិនមែនអ្នកនយោបាយទេក៏ប៉ុន្តែហេតុអីបានតែខ្ញុំដឹងលោកកឹមសុខាហើយនឹងលោកសំរងស៊ីចំណុចរួមគឺដូចគ្នាណានិយាយគឺផ្សេងគ្នាកំណត់គឺផ្សេងគ្នាតែចំណុចរួមគឺដូចគ្នាដូចគ្នាយ៉ាងម៉េចគឺដូចគ្នាត្រង់ចំណុចថានៅពេលដែលលោកកឹមសុខាកាលពីឆ្នាំខ្ញុំនិយាយត្រួសត្រាសណាកាលពីឆ្នាំដែលគាត់បើកបាក់សិទ្ធិមនុស្សអូគាត់បើកបាក់អង្គការមួយ IAI ដែលគាត់ពុករលួយមានចំនួនជាមួយលោកលោកលោកស្អីវាគាត់ណាមានចំនួនជាមួយលោកហ្នឹងលោកស្អីខ្ញុំផ្លេចបាត់ទៅចាំប្តីខ្ញុំភ្ញាក់ចាំខ្ញុំសួរគាត់មានចំនួនជាមួយលោកហ្នឹងណាប្តឹងផ្ដាល់គ្នារឿងអំពើពុករលួយនៅក្នុង IAI កាលហ្នឹងគឺគាត់អត់មាននេះទេគឺគាត់ថាគាត់អំនួតពេកកឹមសុខាធ្វើអីគឺអំនួតហើយនឹងរឿងស្រីញីច្រើនដូច្នេះកឹមសុខាមិនអាចធ្វើជាអ្នកកំពូលបានទេពីព្រោះថារឿងស្អីទុកខ្លួនមិនបានគឺចរិតរបស់កឹមសុខាមិនអាចផ្លាស់ប្ដូរបានទេជំផលភិរុនពេលដែលលោកជំផលភិរុននេះឆ្លោះគ្នានៅក្នុង IAI នៅអំពើពុករលួយរបស់កឹមសុខាប្តឹងផ្ដាល់គ្នាផ្អល់សភាទាំងមូលដល់ក្រោយមកក៏ជប់ IAI ទៅសម្រាប់កឹមសុខានៅកណ្ដាលយើងញុំទៅខេត្តនេះទៅខេត្តនោះគេគិតថាខ្លួនគេនៅអ្នកល្បីនៅនោះពេលក្រោយមកទៀតក៏គេគិតថាគេអ្នកប្រជាធិបតេយ្យល្បីល្បាញគ្មានអ្នកណាប្រៀបស្មើពេលហ្នឹងមានអ្នកអាមេរិកគេសរសេរសម្បត្តិមកអញ្ជើញឲ្យគេមានតែសម្បត្តិគេដើររឿងមកអញ្ជើញកឹមសុខាអ្នកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យបន្តពីសឹងសានអ្នកអាមេរិកណាគេគិតទៅណាពេលហ្នឹងក៏គេអញ្ជើញឲ្យកឹមសុខាហ្នឹងទៅលេងអាមេរិកទៅលើកទី1ទៅដល់សហរដ្ឋអាមេរិកហ្នឹងកឹមសុខាសឹងតែមិនបានមួយទឹកស្រាំសម្បត្តិមកពីគ្រប់ទិសទីបានជាង100,000ពេលនោះហើយដល់ពេលចឹងទៀតទៅកឹមសុខានេះទ
តំណាក់ណាក៏មកយកណាក៏មកយូអាយដាំមូឪពុកប្រជាធិបតេយ្យជិះមួយចុះមួយណាកម្មសខានេះគេគិតថាប្រជាពលរដ្ឋគ្រប់ត្រូវកម្មសខានេះប្រអៀងហ្នឹងប្រអៀងពិភពលោកពេលហ្នឹងក៏កម្មសខាហ្នឹងគេចង់បើកបាក់មួយចង់បើកបាក់អឺដាក់ឈ្មោះបាក់អីមិនតាន់ថាដាក់ឈ្មោះបាក់អីតែនៅអាមេរិកទេមកពេលចឹងទៅក៏ខំមកសម្ដេចទៅជួដល់ហើយតើសម្ដេចខ្ញុំនៅជាអង្គការទៀតឬក៏ខ្ញុំបើកបាក់កម្មសខាក៏ថាសម្ដេចក៏ថាខាឯងបើកបាក់ទៅនិយាយចឹងណាដល់ពេលហ្នឹងកម្មសខាក៏បើកបាក់នៅសល់តែ20ថ្ងៃជាងទេបើកបាក់សិទ្ធិមនុស្សនេះបោះឆ្នោតឃុំសង្កាត់2007ហើយបោះឆ្នោតតំណាងរាស្ត្រ2008បោះឆ្នោតរើសជានាយករដ្ឋមន្ត្រីក្នុងឆ្នាំ2008ក្រោយមកក៏បាន3កៅអីកម្មសខាក៏ទៅសហរដ្ឋអាមេរិកទៀតទៅសហរដ្ឋអាមេរិកទៀតទៅក្រោយនឹងយកម្ដាយហើយនឹងប្រពន្ធហើយនឹងកូនទៅទៅស្ងទៅក៏បានស្រោមសម្បត្តិបានហោហែមករហូតស្រោមសម្បត្តិនឹងនោះអ្នកណាចង់ជួបអីក៏នេះដែរអូគ្មានសឹងតែម្បានមួយទឹកហេតុអីខ្ញុំដឹងអ្នកដែលគេជាចារកម្មនៅអាមេរិកនោះគេនិយាយប្រាប់ដែរខ្ញុំនៅឡង់បិញដល់ពេលចឹងទៅកឹមសខានឹងនិយាយគិតថាគេនឹងដដើមយកជាតំណែងនាយករដ្ឋមន្ត្រីនៅក្នុងថ្ងៃណាមួយដល់ពេលបោះឆ្នោតទៅបានតែ3កៅអីទេនេះបងខ្ញុំថាចំណុចរួមចំដឹងស្អីហើយស្ដាប់បន្តសាធិបងប្អូនដល់ពេលក្រោយមកដល់បាន3កៅអីនេះសំដឹងស្អីសម័យនោះបាន16កៅអីនេះសំដឹងស្អីបាន28 27 20តែ26កៅអីសម្រាប់ស៊ីបាន26កៅអីតែពេលហ្នឹងដល់ពេលអញ្ចឹងទៅបានគេប្រជុំគ្នានេះសម្រាប់ស៊ីក៏ថាគេខ្លាំងកឹមសខាក៏ថាគេខ្លាំងអញ្ចឹងទៅក៏ចូលគ្នាចូលគ្នាណាដល់ពេលបោះឆ្នោតឆ្នាំ2013នេះណាឃើញមនុស្សផ្អើលឈូឆរហ្នឹងគេគិតថាបានតំណែងជានាយករដ្ឋមន្ត្រីតែពេលហ្នឹងណាដល់ពេលហ្នឹងហ្នឹងនិយាយពីថាស្អីក៏ដោយយើងមិននិយាយទេរឿងកិច្ចការផ្ទៃក្នុងរបស់គេប៉ុន្តែគ្រាន់តែយើងចង់និយាយថាអំនួតដូចគ្នាសំរងស៊ីនឹងកឹមសខាអំនួតថាខ្លួននឹងធ្វើជាមេដឹកនាំធ្វើជានាយករដ្ឋមន្ត្រីនៅក្នុងឆ្នាំ2013តែធ្វើឯណាកើតមនុស្សឃុំក្រងខ្លួនឯងមិនកើតទៅធ្វើថ្នាក់ដឹកនាំកំពូលយ៉ាងម៉េចបើគ្រាន់តែប៉ុណ្ណោះមានស្រីទៅតាក៏ស្រីទៅតាក៏ស្រីហើយបើកូនកឹមសខាវិញគេមិនចង់និយាយទេមើងងាយឪពុកម្ដាយមើងងាយអ្នកនយោបាយមើងងាយហ่าថាគ្មានអ្នកណាស្មើនឹងខ្លួនមនុស្សអញ្ចឹងគ្មានផ្ទះបន់ទេណាយើងប្រាំទៅផងយើងគ្មានចង់ប្រាថ្នាហួសហេតុហួសមេឃហួសដីយើងធ្វើជាមនុស្សសាមញ្ញសម្រាប់មិនធ្វើឲ្យប៉ះពាល់ប្រយោជន៍សង្គមជាតិនេះគឺយើងគ្រប់គ្រាន់ហើយយើងគ្មានប្រាថ្នាធ្វើជាសត្រីទី1ឬក៏ថ្នាក់ដឹកនាំកម្ពុជាទេកូនកឹមសខាគេថាគេនឹងយកតំណែងជឿជាថ្នាក់ដឹកនាំដឹកនាំស្អីគាត់តែធ្វើជាបបឆាំងមិនទាន់បានប្រយោជន៍អីប៉ុណ្ណឹងកញ្ចក់កូនកឹមសខារកស៊ីអីធ្វើការអីតាំងតែពីដឹងក្តីមកនោះស៊ីតែលុយឪពុកធ្វើនយោបាយជាអាជីវកម្មហ្នឹងណាអុករលួយដល់ឆ្អឹងនៅសម័យសង្គ្រោះជាតិនេះទួយវិបលឲ្យលុយកូនកឹមសខានេះ100,000យកមកពីអាមេរិកយកទៅទិញឡានម៉ាកស្ដេពណ៌ខ្មៅសម័យនោះណាសួរតែខ្ញុំដឹងមកពីណាខ្ញុំដឹងមកពីអ្នកអាមេរិកណា
ហើយខ្ញុំមិនទៅស្អប់ស្អប់ទេរឿងរបស់គេក៏មិនតែគ្រាន់តែចង់និយាយថាមនុស្សតែខ្វះភាពស្មោះត្រង់ហើយកុំចង់បានកិច្ចការធំដុំទេវតាមិនឲ្យមនុស្សអាក្រក់ទៅធ្វើកិច្ចការធំដុំទេខ្ញុំចង់និយាយបែបនេះណាអំនួតម្នាក់ម្នាក់បានតែអំនួតគេគ្រប់គ្នានៅក្នុងប្រទេសគេមិនដែលចង់បានតម្លៃថ្នាក់ដឹកនាំកម្ពុជាយ៉ាងនេះជំនួសតែគេធ្វើការ20 30ឆ្នាំហើយម្នាក់ម្នាក់គេធ្វើការតាំងពីដើមក្តីមកដើម្បីបង់ពន្ធទៅជូនរដ្ឋនឹងក៏គេមួយជាប្រយោជន៍មួយសម្រាប់ជាតិផាសពេលគេជួយទៅកន្ធបុផាគេជួយទៅកាក់ក្បាត់ក្រហមគេជួយទៅការងារសប្បុរសធម៌ផ្សេងផ្សេងនេះគេជួយប្រយោជន៍ជាតិហើយមិនមែនដូចសំរងស៊ីនិងកឹមសខានិយាយរួមបពប្រឆាំងដឹងតែពីប្រមូលអត់មានរឿងចំណាយទេមានតែរឿងប្រមូលគាត់ណាយើងអ្វីដែលយើងធ្វើហើយយើងអត់ស្ដាយទេតែអ្វីដែលយើងស្ដាយនោះគឺយើងមិនឆង់បានអ្នកនយោបាយកំណត់រកផែលទេទោះបីតែថាទៅចូលរួបរមនៅក្នុងរាជរដ្ឋាភិបាលក៏ពួកនេះអត់មានថាទទួលតំណែងធំដុំបានទេពួកមនុស្សខ្វះភាពស្មោះត្រង់ចង់និយាយបែបនេះមនុស្សតែខ្វះភាពស្មោះត្រង់ហើយមិនមែនធ្វើអ្វីដើម្បីប្រយោជន៍ជាតិទេយើងត្រូវការមនុស្សដែរបើថាយើងទៅរួបរមនយោបាយរវាងខ្មែរនិងខ្មែរយើងត្រូវបង្ហាញភាពស្មោះត្រង់រវាងគ្នានិងគ្នាហើយបើយើងចាប់ដៃជន់ជើងហើយយើងតែងតែបន្ទោសគេហើយខ្លួនឯងធ្វើជាជន់រងគ្រោះអាហ្នឹងក៏វាអត់ត្រូវដែរណាខ្ញុំចង់ប្រាប់ប្រជាពលរដ្ឋខ្មែរយើងប្រឆាំងទៅតែយើងកុំហែកហួរក្នុងប្រទេសកណ្ដាលប្រជាធិបតេយ្យមិនមែនមានតែបកប្រជាជនមួយទេយើងអាចមានបក3បក4បានក៏ប៉ុន្តែបកអត់ទៅនោះធ្វើអ្វីដើម្បីប្រយោជន៍រួមបើសិនជាថ្នាក់ដឹកនាំកម្ពុជាឬក៏រាជរដ្ឋាភិបាលកាន់ក្បាលម៉ាស៊ីនរាជរដ្ឋាភិបាលឬក៏ចំណុចខ្វះខាតទៅលើមន្ត្រីរាជការទៅលើស្ថាប័នណាមួយក្នុងនាមយើងជាបកប្រឆាំងយើងអាចរិះគន់តែយើងរិះគន់ស្ថាបនាមិនមែនរិះគន់ហែកហួរមិនមែនរិះគន់បង្កើនចំនួនហើយមិនមែនរឿងប្រប៉ុននេះទៅប្រកាសជារឿងប្រប៉ុននោះហើយយើងចង់បានសេចក្តីសុខជាមួយគ្នាទៅមិនរួចទេណាប្រសិនបើយើងចង់ធ្វើកិច្ចការធំយើងត្រូវដាក់ល្អអំពីកិច្ចការតូចទៅណាប្រសិនបើយើងខាងអ្នកខ្លះរៀនអូខ្ញុំមករៀនចប់ហើយក៏ប៉ុន្តែអាញ់ធ្វើការខ្ញុំធ្វើការអូខ្ញុំខ្ជិលធ្វើប្រាក់ខែតិចខ្ញុំរៀនចប់អនុបណ្ឌិតហើយប្រាក់ខែប្រប៉ុននឹងខ្ញុំមិនធ្វើទេចាំប្រាក់ខែធំបើខ្ញុំធ្វើមនុស្សនេះគិតខុសហើយអ្នកណាគេទៅយកមនុស្សមានតែសញ្ញាបត្រហើយគ្មានប័ណ្ណពិសោធន៍នៅក្នុងក្រុមហ៊ុនគេគឺអស់ទេប្រសិនបើយើងចង់ឲ្យកិច្ចការធំធំបានសម្រេចគឺយើងត្រូវតែលះអន់តាំងពីកិច្ចការតូចទៅហើយខ្ញុំសួរថាកូនកឹមសខាចង់ធ្វើអ្នកដឹកនាំកម្ពុជាកូនកឹមសខាមានចំណុចណាមួយដែលតាក់ទាញប្រជាប្រដ្ឋគឺអត់មានទេសំបីតែធ្វើកូនមេបាក់ដឹកនាំនៅឲ្យប្រុសបរទេសថោកនៅតាមកប៉ាល់ហោះធ្វើឲ្យប្រទេសដទៃគេមើលមកជាស្ត្រីខ្មែរក៏ប៉ុន្តែមិនក៏ក៏មិនមែនច្រឹកគេថាស្ត្រីខ្មែរត្រឹមត្រូវអីចេះមួយជាមួយនេះគាត់តែប៉ុណ្ណឹងកូនកឹមសខាធ្វើឲ្យកិត្តិយសស្ត្រីខ្មែរអបអរបាត់ទៅហើយហើយចំណុចមួយទៀតកូនកឹមសខាគ្មានប័ណ្ណពិសោធន៍ការងារទេគ្មានប័ណ្ណពិសោធន៍ការងារធ្វើការងារស្អីសោះមានតែដេកស៊ីលុយឪពុកយកនយោបាយធ្វើអាជីវកម្មទាំងកូនស្រីពីរហើយនិងប្រពន្ធកឹមសខាអត់មានធ្វើអីទាំងអស់ហើយផ្ទះកកុកក្តីបានមកពីណាលុយឡើងបានមកពីណាដីគ្រប់កន្លែងបានមកពីណាយើងច្នៃណាយើងមិនច្នៃទេយើងអត់ត្រូវការទេប្រកាសដែលមិនស្អាតស្អំអំពីអារឿង
ឧទាហរណ៍ថាលុយអ្វីមួយឲ្យច្បាស់លាស់ណាវាជាសកុនទៅលើអ្វីមួយអូអានេះគឺជាសកុនដែលគាត់បានធ្វើនេះឥឡូវនេះគេឲ្យគាត់អានេះយើងអត់មានចំណែនទេក៏ប៉ុន្តែលុយនេះគឺលុយធ្វើនយោបាយបបប្រឆាំងពុករលួយគ្រប់ទីកន្លែងហើយដែលថាទៅលៀងជំរះគេឲ្យស្អាតស្អំនេះវាជាចំណុចមួយដែលយើងមិនអាចទទួលយកបានដែលហើយឈួរសិតតែរៀបរថាពិបាកអំពើពុករលួយក៏ប៉ុន្តែខ្លួនឯងវិញប្រព្រឹត្តអំពើពុករលួយតាំងពីចំណុចចាប់ផ្ដើមរហូតមកដល់សពថ្ងៃនេះណាបបប្រឆាំងខ្ញុំមិននិយាយទេមន្ត្រីបបប្រឆាំងដែលស្អាតស្អំហ្នឹងដែលស្អាតស្អំក៏គេមានដែរចង់និយាយចឹងក៏ប៉ុន្តែខ្ញុំនិយាយចំពោះមនុស្សដែលពុករលួយហើយចូលចិត្តហែកហួរសង្គមជាតិខ្លួនឯងណាគេប្រទេសជិតខាងរឿងអាស្រ័យនៅក្នុងប្រទេសគេមិនដែរខ្វះទេតែព័ត៌មានគេមិនងាយឲ្យចាញ់ទេណាខ្ញុំនៅប្រទេសថៃពីកាលពីឆ្នាំ2012មកចន្លោះម្ដំហ្នឹងនៅតាម clinic នៅសម័យនោះខ្ញុំចាំមិនបាននៅតាម clinic ហ្នឹងគឺ clinic ដែលគេហៅថា clinic រំលូតកូនខុសច្បាប់សម័យនោះគេរកឃើញក្មេងរាប់ម៉ឺនរាប់ពាន់ណារាប់ពាន់ក្មេងពេលនោះគេអត់ឲ្យព័ត៌មានអីមួយចេញមកកន្លែងនោះប្រហែលដូចជា50,000ក្មេងអស់ចឹងដល់ពេលចឹងទៅគេអត់មាននេះណារដ្ឋាភិបាលគេមិនអោយព័ត៌មាននេះបាយស្លេកទេគេសុខចិត្តរកដំណោះស្រាយជាបាត់คลินิกណាដែលធ្វើឲ្យមនុស្សអាចថាយកក្មេងអីរំលូតកូនខុសច្បាប់យើងនិយាយចំទៀតហ្នឹងណារំលូតកូនខុសច្បាប់ហ្នឹងគឺគេបាត់ចោលដោយសារតែហេតុអីសាសាឡាពេលដែលវាមានមិត្តប្រុសមិត្តស្រីទៅក៏មានកូនមានអីទៅវាទៅរំលូតកូនចឹងណាហើយសួរថាគេហាយឈួរប្រទេសគេដែរគេអត់ទេគេអត់មានហាយទេហើយសម័យមួយទៀតស្ត្រីថៃក៏រោគច្រើនណាពេលហ្នឹងមន្ទីរពេទ្យគេចាញ់គេរោគភេទច្រើនគេរោគគេហៅសង្គមក៏ប៉ុន្តែគេអត់មានចាញ់ទេគេចាញ់តែគេទៅនិយាយថាមហារាជមហាអីវិញមហារាជហ្នឹងបណ្ដេញតែជំងឺអត់ឆ្លងគេចង់និយាយចឹងណាពីព្រោះប្រទេសរបស់គេហើយតែនិយាយថាប្រទេសគេគេចម្រើនចេះមួយចេះមួយប្រទេសគេកាន់ពុទ្ធសាសនាដូចយើងក៏ប៉ុន្តែវប្បធម៌និងសិលធម៌គឺខុសគ្នាពីយើងជាងត្រូវគិតអំពីចំណុចនេះណាប្រទេសគេគឺជាតំបន់ទេសចរផ្លូវភេទយើងធ្វើដូចគេអត់ខ្ញុំចង់សួរណាគេមានបនស្រីគេមានគ្រប់ទីកន្លែងយើងទៅមើលតំបន់ទេសចររបស់គេបាក់ជាចំហហើយសួរថាគេដែលផុសបង្ហោះហើយគួរប្រទេសគេអត់ពីព្រោះតែច្បាប់របស់គេណាយើងត្រូវសិក្សាឆ្វេងយល់អំពីការរីកចម្រើនរបស់ប្រទេសគេគឺមកពីណាគឺគេបើកបនស្រីគេបើកគេហៅថាបៀកាដិនស្រីលក់ខ្លួនស្រីអីស្រីមានអារម្មណ៍ស្រីនាំភ្ញៀវដើរលេងអីយ៉ាងនេះយ៉ាងនោះជាចំហគេធ្វើចឹងដើម្បីអីទោះជាប្រជាពលរដ្ឋគេដែលគ្មានចំណេះដឹងក៏មានការងារធ្វើដែរយល់ទេហើយនៅពេលនោះគឺស្ត្រីណារកលុយបានដោយប្រភេទណាក៏ដោយឲ្យតែបានលុយទៅត្រួតត្រងគ្រួសាររបស់គេនេះយើងត្រូវគិតចំណុចនេះយើងមិនមែនហ្នឹងភៀមទេសចរគេច្រើនហើយគេមិនមែនទៅបើកឥឡូវទេគេបើកតាំងពីទសវត្សរ៍ឆ្នាំ90ចង់និយាយចេះ
ហើយប្រជាប្រដ្ឋខ្មែរយើងយើងមានអរិយធម៌មួយសីលធម៌មួយស្អាតស្អំយើងកាន់ព្រះពុទ្ធសាសនាដូចគេដែរតែទំនៀមទម្លាប់របស់យើងមិនមែនកូនអាយុ12ឆ្នាំយើងត្រូវឲ្យកូននោះចេញទៅរកលុយដោយប្រភេទណាក៏ដោយទេណាសាមហាវិទ្យាល័យអីលក់ខ្លួនដើម្បីយកលុយរៀនតែចឹងយើងធ្វើដូចគេអត់យើងត្រូវនិយាយអំពីចំណុចនេះណាយើងត្រូវគិតអំពីចំណុចមួយដែលភាពខុសគ្នារវាងប្រទេសជិតខាងតែយើងមិនមែនយើងនិយាយនេះគឺយើងមិនមែនថានិយាយរឿងប្រទេសគេទេតែយើងឲ្យការប្រៀបធៀបគេមិនមែនប្រកាន់ដូចយើងទេយល់ទេហើយនៅប្រទេសរបស់យើងបើសិនជាមានអីបើកអីដូចមានកណ្ដឹងជាចំហឬក៏កលែងស្រីបាស្រីអីអត់ខោអត់អាវអីជាចំហជាសាធារណៈហ្នឹងដោយបទយាដូចអីហ្នឹងផុសហែកហួរប្រទេសងាប់នេះមិនដោយសារណាដោយសារប្រជាពលរដ្ឋយើងមួយចំនួនគឺហើយថាឆោតល្ងងហើយសួរថាប្រទេសគេគេអាចតាក់ទាញភ្ញៀវទេសចរបានដែរប្រភេទណាគឺដែរប្រភេទនោះហើយភ្ញៀវទេសចរពីសម័យមុនគឺគេឲ្យទៅលេងនៅប្រទេសថៃវីសា3ខែអញ្ចឹងមនុស្សជុំវិញពិភពលោកគេត្រូវទៅលេងចឹងនិយាយចឹងគេត្រូវទៅលេងនៅប្រទេសនោះហើយគេមិនមានការអៀនខ្លួនទេព្រោះគេជាទំនៀមទម្លាប់របស់គេជាបែបនោះជាយូរយារណាស់មកហើយហើយយើងនៅប្រទេសយើងដើរមានកលែងស្រីអីជាសាធារណៈអត់ខោអត់អាវអីជាសាធារណៈអត់ខ្ញុំចង់សួរដូច្នេះយើងមិនបាច់យកប្រទេសរបស់យើងទៅប្រៀបធៀបជាមួយប្រទេសណាមួយទេសិលធម៌របស់យើងទំនៀមទម្លាប់របស់យើងអរិយធម៌របស់យើងគឺជាប្រទេសរបស់យើងចុះនៅឥឡូវយើងឧទាហរណ៍នៅប្រទេសប្រ៊ុយណេនៅប្រទេសប្រ៊ុយណេគឺជាប្រទេសមួយដែលជាអាណាចក្រដ៏រឹងមាំរបស់ស្ដេចប្រ៊ុយណេប្រជាពលរដ្ឋត្រូវតែស្អាតស្អំមន្ត្រីរាជការមិនមានការមិនមានអំពើពុករលួយប្រតិបត្តិសមរម្យអាចរស់បានតែសួរថាទំនៀមទម្លាប់សាសនាអ៊ីស្លាមរបស់គេអាចធ្វើឲ្យស្ត្រីជួយឆ្វាយបានអត់ទេនេះដោយសារអីដោយសារភាពរឹងមាំក្នុងការគោរពទំនៀមទម្លាប់ដូនតារបស់គេនេះយើងត្រូវគិតចំណុចនេះហើយឥឡូវយើងមើលទៅមជ្ឈមបូពាគឺជាប្រទេសកាន់សាសនាអ៊ីស្លាមដែរចុះហេតុអីបានជាប្រទេសគេមិនរឹងមាំមនុស្សស្រីខ្លាចជាមនុស្សស្រីដើរប្រទេសបដាក់ខ្លាចជាមនុស្សស្រីធ្វើខាច់ក្រំខ្លាចជាមនុស្សស្រីរកប្រាក់ទៅដោយមុខរបរដែរមិនមែនសាសនាអ៊ីស្លាមទទួលបានមិនអាចទទួលយកបានដោយសារភាពត្រជ្រោភាពក្រីក្រមនុស្សយើងតែភាពក្រីក្រអ្វីក៏ធ្វើដែរខ្ញុំត្រូវគិតចំណុចនេះនេះមិនដោយសារអីមិនដោយសារតែអ្នកនយោបាយមិនចេះត្រូវគ្នាសាងចំនួនជាមួយគ្នាសាងតែចំនួនជាមួយគ្នារហូតដល់ប្រេះស្រាំបែកប្រេះឆាហើយថាប្រទេសមួយខ្ទេចខ្ទីអស់ប្រជាពលរដ្ឋគ្មានរបស់ញ៉ាំថែរក្សាប្រពៃណីគង់វងបាននេះអត់បានទេណាយើងត្រូវគិតពីចំណុចនេះមិនមែនយើងអាងតែមាន Facebook អាងតែមាន TikTok ចេះតែផុសចេះតែ Like ចេះតែអឺជាមិនចេះចប់មិនចេះហើយមិនដឹងថារឿងនេះវាខាត់ប្រយោជន៍វាប៉ះពាល់ដល់សង្គមរឿងនេះវាខាត់ប្រយោជន៍ដល់ប្រយោជន៍ជាតិមួយទាំងមូលអត់ទេហើយខ្ញុំចង់និយាយទៅទៀតខ្ញុំចង់និយាយទៅលោកសំរងស៊ីលោកសំរងស៊ីថាគាត់គឺជាបណ្ឌិតផ្នែកមីក្រូហិរញ្ញវត្ថុគាត់ធ្លាប់ធ្វើហ
ើយថាអឺនេះលុយខ្មែរនឹងឲ្យបានតម្លៃ2500នៅក្នុងឆ្នាំកៅជាងក៏ប៉ុន្តែឥឡូវហ្នឹងមនុស្សមានចំណេញលឹះលោកសំរងស៊ីរាប់មិនអស់ខ្ញុំចង់និយាយចេះមិនមែនចេះឯងឲ្យក្រែងចេះគេមិនមែនចេះតែលោកសំរងស៊ីមួយទេអញ្ចឹងលោកសំរងស៊ីកុំអំនួតពេកណាខ្ញុំប្រាំទៅលោកនេះខ្ញុំនិយាយនេះគឺខ្ញុំនិយាយក្នុងនៃក្រុមហើយអឺភរិយារបស់លោកថាជាស្ត្រីដែលមានចំណេះដឹងខ្ពស់ឆ្នើមខ្ញុំមិនទាន់សរសើរទេបាទស្ត្រីដែលមានចំណេះដឹងខ្ពស់នៅចិត្តស្វាមីត្រូវឲ្យស្វាមីនិយាយអ្វីឲ្យគិតមកគិតក្រោយកុំឲ្យនិយាយនឹកឃើញអីនិយាយនឹងដូចជាក្មេងមានដៃក្មេងអាយុ2-3ដប់អត់ចេះគិតទេនឹកឃើញអីនិយាយនឹងហីចុះបើយើងសាក់2-3ពណ៌ហើយយើងនឹកឃើញអ្វីយើងនិយាយផ្លូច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 ទៅតាមតែចិត្តនឹកឃើញហើយសួរថាយើងឃុំក្រងខ្លួនយើងមិនបានផងហើយយើងទៅឃុំក្រងអ្នកណាបានលោកសំរងស៊ីខ្ញុំមើលទៅអឺគាត់អត់មានជំនាញឃុំក្រងមនុស្សទេខ្ញុំមើលទៅតែខ្ញុំមិនមែនថាគាត់ខ្វះចំណេះដឹងគាត់មានចំណេះដឹងគាត់ជាបណ្ឌិតក៏ប៉ុន្តែគាត់ខ្វះចំណុចឃុំក្រងហើយនឹងដោយសារហេតុអីដោយសារចរិតកឧតកតមរបស់គាត់ហើយឯងគាត់ក៏ចឹងដែរដោយសារចំណុចខ្វះខាតរបស់គាត់និយាយមិនមានការគិតពិចារណាហើយប្តីនិយាយអីនិយាយទៅចេះតែតាមប្តីនិយាយស្អីប្រមិចក្តោយនិយាយថាខ្វះការគិតខ្វះការពិចារណាហើយនិយាយហើយបើគាត់និយាយហើយគាត់ធ្វើបានខ្ញុំអត់និយាយទេខ្ញុំឃើញគាត់សន្យាតាំងពីខ្ញុំដឹងក្តីមកខ្ញុំនៅក្មេងគាត់សន្យាឆ្នាំ9ជាង95ណាគាត់សន្យាអីខ្ញុំមិនដែលឃើញគាត់ធ្វើបានណាហើយស្វាមីខ្ញុំក៏ធ្លាប់និយាយប្រាប់ខ្ញុំគាត់ទៅបារាំងទៅជួបលោកសន្តារាណាស្វាមីខ្ញុំគោរពគាត់គាត់ដើរធ្វើមិនដឹងហើយខ្ញុំថាជួយអីទេគាត់ដឹកនាំកម្ពុជាគាត់មិនរវល់កុំអីដែរខ្ញុំនិយាយចឹងហើយដល់ពេលតែជាមួយខ្ញុំគាត់អត់អីទេតែជាមួយស្វាមីខ្ញុំគាត់ដូចថាគាត់មិនរវល់ហ្មងហ្នឹងហើយតែគ្រាន់តែខ្ញុំចង់និយាយថាអឺអ្នកនយោបាយទាំងអស់តែថាអឺយល់ខុសទៅលើរដ្ឋាភិបាលពេលនេះប្រសិនបើចង់បង្រួមជាតិសម្ដេចដាច់ជោហើយនឹងសម្ដេចធិបតីហ៊ុនម៉ាណែតលោកអត់មានចាប់ទោសអូដំណើរទេយើងសំទោសគាត់ទៅដោយភាពសច្ចៈទៀងត្រង់កុំចាប់ដៃហើយជន់ជើងបើសិនជាយើងខ្វះភាពស្មោះត្រង់ណាយើងសំទោស100ដងក៏រកសេចក្តីសុខឲ្យខ្លួនយើងអត់បានដែរណានេះខ្ញុំចង់ប្រាប់ទៅប្រជាពលរដ្ឋទៅបំពេញកិច្ចការងារនៅក្នុងប្រទេសណាក៏ដោយឲ្យតែយើងមានភាពស្មោះត្រង់ហើយមានបញ្ញាជាកត្តាសំខាន់ទី1មុននឹងយើងចាក់ចេញទៅធ្វើការនៅប្រទេសណាមួយនេះខ្ញុំប្រាប់ទៅបងប្អូនស្ត្រីណាព្រោះថាមុននឹងយើងទៅធ្វើកិច្ចការនៅប្រទេសណាមួយយ៉ាងហោចណាស់ក៏យើងត្រូវសិក្សាភាសាអង់គ្លេសឲ្យបានបើមិនចេះជ្រឹងជ្រះឲ្យបានចេះនៅក្នុងរបបប្រើប្រាស់នៅក្នុងផ្ទះឲ្យសពគ្រប់របបប្រើប្រាស់នៅក្នុងការិយាល័យឲ្យសពគ្រប់ណាហើយយើងយល់ដឹងអំពីការជៀបខ្ពួរការ
រាក់ជ្រៅអ្វីគ្រប់បែបយ៉ាងយើងត្រូវឲ្យដឹងពីព្រោះយើងទៅប្រទេសណាក៏ដោយបើសិនជាយើងអត់ចេះភាសារបស់គេយើងអាចយកភាសាអង់គ្លេសទៅប្រើគ្មានអ្នកណាគេមើលងាយយើងទេខ្ញុំទៅរៀននៅប្រទេសថៃនៅក្នុងឆ្នាំ2007ខ្ញុំអត់ចេះភាសាថៃទេសូម្បីតែមួយម៉ាត់ខ្ញុំចេះដែរខ្ញុំចេះតែกินข้าวអញ្ចឹងណាតែខ្ញុំអត់ចេះអីមួយម៉ាត់ទេហើយខ្ញុំចេះភាសាអង់គ្លេសពេលដែលខ្ញុំចេះភាសាអង់គ្លេសទៅដល់ខ្ញុំចង់ឈ្មោះរៀនហើយខ្ញុំបានការងារធ្វើសម័យនោះគេមានបន្ទប់មួយឲ្យខ្ញុំគេងម្ចាស់ហាងគាត់ចិត្តល្អហើយខ្ញុំទៅរៀនមកទៅរៀនវិញមកខ្ញុំធ្វើការខ្ញុំហូបចុកអីជាមួយបងស្រីហ្នឹងខ្ញុំហៅគាត់ទីទីហ្នឹងបានថាបងអញ្ចឹងទៅគាត់មានបន្ទប់មួយឲ្យខ្ញុំស្នាក់នៅបន្ទប់គាត់នៅខាងលើបន្ទប់ខ្ញុំនៅខាងក្រោមដល់ហើយខាងក្រោមមួយទៀតគឺហាងធ្វើសក់ផ្ទះគាត់មាន3ជាន់ហើយខ្ញុំពេលព្រឹកនៅកន្លែងខ្ញុំទៅរៀនពេលដែលខ្ញុំមកវិញម៉ោង 11:30 នាទីខ្ញុំមកដល់ហើយខ្ញុំធ្វើការខ្ញុំធ្វើដល់ម៉ោង 8តែគាត់ឲ្យប្រាក់ខែខ្ញុំញ៉ាំអីទៅលើគាត់គាត់ឲ្យខ្ញុំ 8,000 បាតនៅពេលនោះឆ្នាំ2007ដល់ពេលចឹងទៅពេលដែលខ្ញុំរៀនចប់គាត់ថាបើខ្ញុំនៅធ្វើការជាមួយគាត់ទៀតគាត់ឡើងប្រាក់ខែឲ្យខ្ញុំប៉ិបប៉ុណ្ណោះអញ្ចឹងណាតែបើខ្ញុំឈប់ក៏ឈប់ទៅគាត់ស្រឡាញ់ខ្ញុំដូចប្អូនអញ្ចឹងដល់ពេលខ្ញុំអត់ទាន់ឈប់ទេខ្ញុំសុំគាត់មកផ្ទះមកផ្ទះខ្ញុំត្រឡប់ទៅវិញខ្ញុំទៅធ្វើការមកកន្លែងទៀតពេលនោះខ្ញុំបានប្រាក់ខែខ្ពស់ចឹងទៅខ្ញុំក៏មកលេងគាត់ខ្ញុំក៏និយាយប្រាប់គាត់គាត់ថាអត់អីទេគាត់អត់ខឹងទេព្រោះខ្ញុំជួយធ្វើការគាត់ច្រើនឆ្នាំហើយគាត់ថាចឹងណាចឹងបើន័យថាយើងនៅកន្លែងណាក៏ដោយបងប្អូនឲ្យតែយើងមានភាពស្មោះត្រង់ជាដើមទុនហើយនឹងសន្តិធម៌ការគោរពកោតក្រែងទុនខ្លួនរបស់យើងទៅកន្លែងណាក៏មិនខ្វះអ្នកដែរយកអាសាយើងដែរខ្ញុំចង់និយាយបែបនេះហើយបើបងប្អូនដែលជាស្ត្រីធ្វើកិច្ចការផ្ទះទៅធ្វើនៅដូចជាមជ្ឈមបុព្វាឬក៏ទៅធ្វើនៅម៉ាឡេស៊ីឬក៏ទៅធ្វើនៅកូរ៉េខាងត្បូងនៅប្រទេសថៃក៏ដោយអីក៏ដោយប្រសិនបើយើងថាចេះតែភាសាខ្មែរយើងភាសាស្អីក៏យើងអត់ចេះយើងញឹមគេប្រើនេះក៏ទៅនោះគេប្រើនោះក៏ទៅនេះគេស្អប់ជើងណាពីព្រោះគេឲ្យប្រាក់ខែយើងកណ្ណាដែលប្រើទៅមិនចំប្រើយកទូរស័ព្ទយើងបែរជាទៅយកស្លាបព្រាឬទៅយកចានវាខុសនឹងបំណងរបស់គេដែលគេចំណាយលុយប្រើយើងណាដូច្នេះយើងគ្មានអ្វីសំខាន់ជាងចំណេះដឹងទេណាខ្ញុំទៅរស់នៅប្រទេសថៃតាំងពីខ្ញុំទៅរៀននៅសាលារៀនក៏ដោយគ្មានអ្នកណាហ៊ានមើលងាយខ្ញុំទេពីព្រោះខ្ញុំភាសាអង់គ្លេសខ្ញុំរៀននៅស្រុកខ្មែរខ្ញុំអាចប្រើការបានហើយពេលដែលខ្ញុំទៅដល់ប្រទេសថៃខ្ញុំចាប់ផ្ដើមរៀនថៃខ្ញុំទៅលើកទី1ខ្ញុំជួបប័ណ្ណ passport ហើយខ្ញុំទៅតែម្នាក់ឯងខ្ញុំជួបប័ណ្ណ passport តែហេតុអីខ្ញុំរកឃើញហើយពេលដែលខ្ញុំប័ណ្ណ passport ហ្នឹងប៉ូលីសនៅញ៉ាំគុយទាវនៅចិត្តខ្ញុំខ្ញុំប័ណ្ណ passport 3ថ្ងៃខ្ញុំប័ណ្ណនៅពេលដែលខ្ញុំចាប់ទៅខ្ញុំអត់ចេះនិយាយថាខ្ញុំទៅទិញទឹកគេទិញទឹកគេទៅនៅនេះហ្នឹងកន្លែងចំណតហ្នឹងដល់ពេលទិញទឹកគេទៅខ្ញុំភើចលុយនៅនឹង passport ហ្នឹងគេថាឲ្យគេដល់ខ្ញុំភ្លេចដល់ពេលខ្ញុំនៅឃើញ passport ទៅខ្ញុំក៏សុំគេខលធម្មតាទេគេលក់អីវ៉ាន់នៅប៉លៀនគេចេះនិយាយភាសាអង់គ្លេសខ្ញុំខ្ចីទូរស័ព្ទគេខលតែមួយយប់ពេលខ្ញុំនៅឃើញណាដល់ពេលខ្ញុំខលខ្ញុំខលថាអ្នកឯងហ្នឹងឯងកន្លែងតូបលក់អីវ៉ាន់នៅក្នុងចំណតអញ្ចឹងចឹងគេថាហ្នឹងហើយអញ្ចឹងខ្ញុំនិយាយជាភាសាអង់គ្លេសហ្នឹងខ្ញុំភ្លេច passport ពីម្សិលមិញណា
ប៉ាសពតខ្ញុំឥឡូវអ្នកអាចផ្ញើខ្ញុំបានទេលុយខ្ញុំចេញតាមខ្ញុំចេញឲ្យប្រិសនីអ្នកអាចទៅផ្ញើប្រិសនីឲ្យខ្ញុំបានអត់ហើយប្រាក់ដែលខ្ញុំនៅក្នុងប៉ាសពតហ្នឹងអឺ1200បាតហ្នឹងខ្ញុំឲ្យជាសកុនទៅអ្នកឯងចោះអ្នកឯងធ្វើយកចោះនៅក្នុងក្របប៉ាសពតហ្នឹងខ្ញុំប្រាប់អញ្ចឹងអឺខ្ញុំផ្លិចមកយកហើយដល់ពេល2ថ្ងៃគេយកមកឲ្យខ្ញុំគេយកមកឲ្យខ្ញុំគេយកតែ25បាតទេស្ព្រេសនីនៅស្រុកប្រទេសថៃហ្នឹងណាគេយកឲ្យខ្ញុំពីពលានហ្នឹងមកគេយកតែ25បាតទេតែខ្ញុំឲ្យគេ100បាតខ្ញុំប្រាប់ថាខ្ញុំមិនមែនបង្រៀនអ្នកឲ្យຕົករលួយទេតែនេះជាសកុនដល់ថ្លៃខ្លះដែលអ្នកយកប៉ាសពតមកឲ្យខ្ញុំហើយខ្ញុំប្រាប់អញ្ចឹងគឺគេរាប់អានខ្ញុំណាខ្ញុំនិយាយតាមត្រង់អ្វីដែលខ្ញុំនិយាយគឺខ្ញុំនិយាយតែរឿងប៉ះទេខ្ញុំអត់ចេះបំផ្លាស់បំភ្លៃប្រទេសប្រដាអញ្ចឹងបានខ្ញុំអឺនិយាយថាភាពសមត្រង់គឺជាដើមទុនដ៏សំខាន់សម្រាប់ដំណើរជីវិតរបស់យើងឈានទៅដល់ទីខ្ពស់ណាខ្ញុំប្រាប់បងប្អូនបែបនេះយើងធ្វើកិច្ចការនៅកន្លែងណាក៏ដោយយើងកុំឲ្យមានដៃមានជើងណាអឺចិត្តមេត្តាអាណិតអាសូរនៅប្រទេសណាក៏គេមានដូចគ្នាតែប្រសិនបើយើងជាមនុស្សមិនធ្វើឲ្យគេຕົកចិត្តបានហើយយើងចង់បានសេចក្តីសុខគឺយើងមិនអាចមានសេចក្តីសុខបានទេបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំចង់ផ្ដាំទៅប្រជាពលរដ្ឋខ្មែរយើងជុំវិញពិភពលោកភាពស្មោះត្រង់ការតស៊ូហើយនិងភាពក្លាហានវាជាចំណុចសំខាន់សម្រាប់មនុស្សម្នាក់ស្វាមីខ្ញុំជំជឿឬស្វាមីខ្ញុំអត់ដែររាល់ចំណុចអីគាត់មាន3ហ្នឹងណាស្វាមីខ្ញុំមានចំណុច3ហ្នឹងមិនអាចខ្វះបានហើយនៅពេលដែលគាត់ជួបខ្ញុំអឺគាត់ពីដំបូងគាត់គិតហ្នឹងគាត់គិតក្នុងចិត្តហ្នឹងណានាងនឹងក្មេងហើយរូបរាងពឹងស្អាតក៏ខ្ញុំការជាមួយគាត់នឹងក្មេង5ឆ្នាំជាងមុនណាកាល6ឆ្នាំក៏គាត់ឃើញអឺខ្ញុំបង្ហាញខ្លួនហើយគាត់ឃើញហ្នឹងគឺបង្ហាញមុខគាត់ហ្នឹងគឺ6ឆ្នាំហើយពេលហ្នឹងគាត់ថានាងនឹងនៅក្មេងហើយមិនដែលស្គាល់ម្ដងហើយនាងនឹងស្អាតទៀតបើមកគាត់អីគាត់គិតចឹងណាតែគាត់គ្មានស្អីឲ្យនាងនឹងបោកទេគាត់ខ្លាចបោកចិត្តគាត់អញ្ចឹងតែឥឡូវខ្លាចខ្ញុំបោកក៏អីមកអូស្ត្រាលីខ្ញុំមកខ្លួនឯងទេខ្ញុំប្រាប់គាត់អញ្ចឹងខ្ញុំមិនដែលពឹងគាត់ឲ្យធានាខ្ញុំអីអត់សោះអាអាមិនសូវលើអញ្ចឹងខ្ញុំបាក់សម្លេងឲ្យលើបន្តិចអឺពួកអីខ្ញុំបាក់សម្លេងបន្តិចចាចាអរគុណអើស្វាមីខ្ញុំគាត់និយាយថាគាត់តែគិតក្នុងចិត្តឯងក៏អត់និយាយណាតែពេលខ្ញុំថាឆ្លាក់ខ្ញុំបោករឿងអីដែលខ្ញុំបោកខ្ញុំមកអូស្ត្រាលីលើកទី1ក៏អត់មានពាក់ព័ន្ធទៅឲ្យគាត់ទនីលុយកាក់របស់គាត់ខ្ញុំអត់មានពាក់ព័ន្ធមកកាក់មួយសេនហើយពេលខ្ញុំមកលើកទី2ដែលរៀបការជាមួយគាត់ក៏អត់មានឲ្យគាត់ទនីខ្ញុំចំណុចអីដែលខ្ញុំត្រូវបោកគាត់ហាដល់ពេលគាត់ថាបងនិយាយលេងសោះណាហើយដល់ពេលរៀបអង្គុលការហើយដល់ពេលរឿងអឺសំបីសម្រាប់ខ្ញុំគ្រូសាខ្ញុំគឺជាមនុស្សដែលអឺមិនហត់ទឹកសំឡងការជាងនិយាយចំទៅណាខ្ញុំរៀបការជាមួយស្វាមីខ្ញុំសំបីតែប្រាក់បង់ថ្លៃរៀបរដ្ឋាភិបាលអីគឺខ្ញុំទទួលយកមកដល់កំភ្លៃដល់ខ្លួនឯងចង់និយាយចឹងណានឹងហើយដល់ពេលចឹងទៅស្វាមីរបស់ខ្ញុំគាត់រស់នៅជាមួយខ្ញុំរៀបអង្គុលការហើយគឺគាត់ដឹងពីអត្តចរិតរបស់ខ្ញុំខ្ញុំក៏ដឹងពីគាត់ដូច្នេះអ្នកណានិយាយអ្វីលៀបពណ៌អ្វីទៅលើស្វាមីខ្ញុំគឺមិនអាចទៅរួចទេពីព្រោះខ្ញុំមួយរស់នៅជាមួយគាត់គ្រប់ពេលគ្រប់ម៉ោងស្មើនឹងគាត់គេង
ព្រោះគាត់ធ្វើការយប់គាត់ធ្វើការអញ្ចឹងទៅអញ្ចឹងទៅយើងក៏និយាយមានពេលតិចយើងនិយាយទៅហើយខ្ញុំទ្រាំតែខ្ញុំរៀនចប់គឺឡើងទៅរវល់ពេកហើយហើយអញ្ចឹងខ្ញុំចង់និយាយប្រាប់បងប្អូនខ្មែរយើងណាយើងកុំហែកហួរប្រទេសជាតិរបស់យើងប្រទេសជាតិយើងរឹងមាំទៅបានទល់តែយើងណាចេះស្រុកស្រួលគ្នាទល់តែយើងនឹងចេះរាប់អានគ្នាចុះបតស៊ូប្រឆាំងបំបែកបំបាក់តែគ្នានិយាយញុះញង់ព្រោះស្ថានដឹកនាំនិយាយញុះញង់នឹងហើយបានអ្នកក្រោមក្រោមនឹងចេះតែធ្វើតាមហើយឥឡូវហ្នឹងក៏ឈប់បើថាបង្កបញ្ហារដ្ឋាភិបាលចេញច្បាប់មកអញ្ចេះខ្លួនទៅនិយាយទៅចុះអានតែខ្លួនបកប្រឆាំងហើយដល់ពេលមានបញ្ហាគេហាយខាត់សួរខាត់អីបន្តិចបន្តួចសួររហេតុផលអីសត្វថាអំពើហិង្សាឬក៏ចាប់ចងយើងនិយាយចង់អត់ត្រូវទេហើយយកតែរឿងនយោបាយនឹងដើម្បីខ្លួនរដ្ឋយរ UN ដើម្បីបានទ្រុសនៅក្រៅប្រទេសឥឡូវពេលនេះទៅណាសង្គ្រាមប្រហែលកន្លែងនេះអ្នកដឹកនាំពិភពលោកក៏ទន់ដែរទន់ក៏ទន់ដោយសារអីគឺប្រាក់ចំណូលមិនមែនចេះតែងាយបានទេសេដ្ឋកិច្ចធ្លាក់ដូច្នេះមិនមែនចេះតែធ្វើអ្វីនេះទេគឺសហគមន៍យុវជនក្តីសហរដ្ឋអាមេរិកក្តីប្រទេសណាក៏ដោយគេត្រូវគិតគូរភាពរឹងមាំសម្រាប់ប្រទេសគេដែរមិនមែនអាងតែស្អីយករឿងនយោបាយមកដើម្បីរត់ដើម្បីភៀសខ្លួនគេឈប់យកមកហើយចាប់ពីពេលនេះតទៅគេបើប្រទេសណាមានសមត្ថភាពអាចទទួលជនភៀសខ្លួនមកបានទទួលតែមិនមែនសហរដ្ឋអាមេរិកឬក៏សហគមន៍អឺរ៉ុបដូចជាប្រាំងជាដាំឡាក់នឹងឡាក់អ្នកដែលយកជនភៀសខ្លួនមកច្រើនជាងគេមានតែអាមេរិកហើយនិងប្រាំងអូស្ត្រាលីតាមពីពេលនេះតទៅគេត្រូវវិភាសាអញ្ចឹងយើងកុំឲ្យតែមានបញ្ហាស្អីទីញទួចច្បាប់ចេញមកអញ្ចេះខ្លួនចេះធ្វើអញ្ចឹងដើម្បីមានបញ្ហាជាមួយរដ្ឋាភិបាលហើយស្រែករោ UN ចេញទៅក្រៅប្រទេសនេះវាជាចំណុចមួយដែលខ្លួនធ្វើឲ្យដើម្បីប្រយោជន៍ខ្លួនឯងណាបានចេញមកក្រៅស្រែកជេរថ្មីឌីលគ្មានថាអាងតែខ្លួនមានសេរីមានសេរីភាពអីឆ្នៃចន្ទៀលជេរគេជេរឯងឲ្យអត់ថាខ្លួននោះជាមនុស្សអស្ចារ្យមិនអស្ចារ្យទេអ្នកជាមនុស្សដែលមិនថ្លៃថ្នូរទេហើយខ្ញុំដែរជេរអ្នកណាទេតែខ្ញុំហៅពីអសរុអាមឹងទៅលើបុគ្គលដែរប្រមាថមើងងាយលៀបពណ៌ឲ្យស្វាមីខ្ញុំមិនមានរឿងប៉ិនស្វាមីខ្ញុំនេះរៀបការជាមួយស្វាមីខ្ញុំណាហើយខ្ញុំរៀបការនឹងខ្ញុំមានស័ក្តិសិទ្ធិច្រើនណាស់នៅក្នុងពិធីមង្គលការខ្ញុំខ្ញុំមិនមែនជាមនុស្សថាធ្វើអីលេះឡនទេហើយមកនិយាយលៀបពណ៌ប្រមាថស្វាមីខ្ញុំចឹងខ្ញុំសុខចិត្តអត់ម៉េចខ្ញុំមិនសុខចិត្តទេខ្លួនឯងថប់ទៀបខ្លួនឯងមិនចង់ឲ្យអ្នកដតៃថប់តាមខ្លួនទៅមិនរួចទេស្វាមីខ្ញុំគឺជាមនុស្សម្នាក់ដែលមិនចូលចិត្តអំពើថប់ទៀតនិយាយមួយម៉ាត់ចេះទោះជាគាត់ចាស់ក៏មិនអីដែរខ្ញុំគ្រប់គាត់មើលថែគាត់ពួកអីការដែលយើងជួបគាត់គឺយើងជួបគាត់ទៅដោយការអាណិតអាសូរគាត់ដោយសារគាត់ជាមនុស្សល្អតែទទួលរងគ្រោះនៅតែអំពើអយុត្តិធម៌ដូច្នេះការដែលយើងគ្រប់ស្រឡាញ់មើលថែគាត់គឺជារឿងមួយដែល
តួនាទីរបស់យើងដែលជាភរិយារបស់គាត់ហើយស្វាមីខ្ញុំណាគាត់ស្មោះត្រង់ណាគាត់មិនមែនក្លិចក្លាច់ដោយមេបកប្រឆាំងទេមេបកប្រឆាំងក្លិចក្លាច់ដោយគ្នាមិនថាអ្នកណាណាទេណាហើយឥឡូវលោកសន្តរាត្រៀមខ្លួនទៅគណៈបកប្រជាជនណានឹងហើយលោកសន្តរាមានអីតែទៅលោកអញទៅធ្វើគ្រូបរៀនទៅក៏ចំណេញបានកូនសិស្សដែរតែកុំបង្រៀនកូនសិស្សឲ្យបះបោអាយាយលេងណាលោកតារាស្វាមីខ្ញុំមិនដែលប្រកាន់ទោសអស់ដំណើរជាមួយលោកទេពេលដែលថាឮថាលោកចិត្តទៅរួមរស់ជួបជុំឪពុកម្ដាយលោកនៅស្រុកខ្មែរវិញជាមួយគណៈបកប្រជាជនហ្នឹងស្វាមីខ្ញុំក៏សប្បាយចិត្តទៅវិញទេពីព្រោះលោកគឺជាកំណើតរបស់លោកកើតនៅក្នុង7មករាដូចខ្ញុំដែរអញ្ចឹងបានលោកទៅជួបជុំឪពុកម្ដាយលោកវិញវាជារឿងមួយដែលពួកយើងត្រូវតែសប្បាយរីករាយទាំងអស់គ្នាទេយើងមិនអាចយកបុគ្គលណាម្នាក់ធ្វើជាសត្រូវទេមែនទេលោកតារាហើយថ្ងៃនេះខ្ញុំក៏មិនមានរឿងអ្វីហៅថាច្រើនដែរអញ្ចឹងខ្ញុំឲ្យបងប្អូនស្ដាប់បទនេះមកបងពួកបទនឹងលោកនឹងគាត់បានចែកថាសត្រីខ្មែរសត្រីខ្មែរយើងស្ដាប់បទចម្រៀងដូចហើយតែយើងជាសត្រីដែលមានចិត្តយ៉ាងសម្បត្តិថ្លៃថ្នូរយើងមិនខ្វះទេមនុស្សតែរកតាមយើងហើយបើយើងមានជាសារតាមខ្លួនរបស់យើងស្រឡាញ់ថ្នាក់ខ្លួនយើងអរយោពីអរងរបស់យើងអត់តែយើងជាស្ត្រីមនុស្សត្រឹមត្រូវនេះមកពីអូនពីលោកអូនមានរ៉ែស្មៃមកសំចង់ស្ដីយ៉ាងណាបើគេស្រឡាញ់យើងគេចូលស្ដីដើម្បីជ្រើសរើសយើងជាគូអនាគតណាបងប្អូនកំលែងត្រូវការតែលេខត្រូវការយើងយើងថាយើងយកអត់ទៅយើងថាវាអត់វាអត់ខាយទេតាមនេះទៅបងសូមចូលស្ដីយកស្រីជាគូណាបងប្អូនដែលជាស្ត្រីយើងមិនមែនបរោះដេកគាត់ល្អត្រឹមត្រូវគាត់មិនមែនសម្លឹងទៅលើរូបសម្រស់ទេណាស្វាមីខ្ញុំគាត់មិនដែលចាប់អារម្មណ៍ខ្ញុំទៅលើរូបសម្រស់ទេគាត់ថាគាត់ចូលចិត្តខ្ញុំគឺជាមនុស្សរស់រាយនឹងហើយហើយខ្ញុំសួរស្វាមីខ្ញុំខ្ញុំមិនដែលចេះចងចាំក្រោយសាយទេមានអ្វីក៏ដោយមកពីណាក៏ដោយនឿយហត់យ៉ាងណាក៏អារម្មណ៍ខ្ញុំនៅតែប៉ុណ្្នឹងអាចធ្វើកិច្ចការអីស្វាមីខ្ញុំគាត់គេងគាត់អីចឹងណា
ខ្ញុំរវល់ការងារខ្ញុំរវល់ណាស់ដល់តិចទៀតខ្ញុំត្រូវធ្វើនេះទៅនោះអញ្ចឹងខ្ញុំច្រៀងខ្ញុំធ្វើការអីខ្ញុំច្រៀងលេងណាខ្ញុំច្រាមឯងហើយអូនឯងអារម្មណ៍ដូចតែកូនក្មេងមិនដែរនឹងហើយយើងចង់ប្រាប់ថាប្រជាប្រដ្ឋខ្មែរយើងដូចបងប្អូនខ្លះគាត់និយាយណាខ្ញុំនិយាយតិចចាស់គាត់និយាយថានៅស្រុកខ្មែរគ្មានការងារធ្វើទេហើយគ្មានចំណេះដឹងមនុស្សខ្វះចំណេះដឹងចឹងហៀងនោះខ្ញុំមិនថាខ្ញុំមិនអួតទេក្មេងនៅស្រុកខ្មែរជាមធ្យមភាគគឺគាត់រៀនចប់មហាវិទ្យាល័យណាគាត់មានការងារធ្វើបើគាត់ចង់តរៀនត Master ឬក៏បណ្ឌិតគឺគាត់រៀនណាបើគាត់អត់រៀនគឺគាត់ធ្វើការទៅអ្នកខ្លះរៀនចប់មហាវិទ្យាល័យគាត់មិនធ្វើការគឺគាត់រកស៊ីទៅធ្វើអាជីវកម្មទៅណាbecause I want to tell us we must study because every country around the world all country around the world they needs the people high education can join work together everywhere we study English we study V language and we study English our Chinese and another languageWe can, it's easy for we travel around the world and we don't need to interpreter and if we want to business another country, what easy. So we must study we language and then we study English, our Chinese, yes, and from. But for me, from I am.Not too much. Only bonjour, comment ça va? Ça va bien? Merci beaucoup. Oh, avec plaisir. À vous de me dire bonjour. Thank you. But for English, okay, I'm studies marketing, accounting, and beauty class. Yes, I have four skills.But now so I finish two skills and after I finish two again. So if I have the time, I can work with company, private company or with government. But if I have no time, I carry my husband. I can't work. I join for business. I think so that. Okay, ចង់ប៉ណ្ណឹងបានហើយបងប្អូនចាខ្ញុំអត់មានពាក្យអ្វីនិយាយវិញឆ្ងាយទៅទេពីព្រោះថាខ្ញុំនិយាយគឺចង់ឲ្យតែខ្មែរយើងឈប់ប្រកាន់ខឹងនឹងគ្នាពីថ្ងៃនេះតទៅគឺខ្មែរត្រូវចេះបង្រួបបង្រួមជាតិដោយខ្លួនឯងខ្មែរស្មោះត្រង់ជាមួយគ្នាគឺខ្មែរត្រូវតែរឹងមាំណាបើខ្ញុំមិនចង់និយាយទៅប៉ះពាល់ដល់លោកសំរងស៊ីទេតែខ្ញុំគិតពិចារណាជាមួយស្វាមីខ្ញុំថាលោកសំរងស៊ីគាត់ធ្វើនយោបាយហើយឈួរប្រទេសខ្លួនឯងតែឲ្យផលចំណេញទៅប្រទេសជិតខាងណាលោកសំរងស៊ីអ្នកណាជាកូនចៅលោកសំរងស៊ីយកសម្ដីខ្ញុំទៅប្រាប់គាត់ផងគាត់ធ្វើនយោបាយគាត់និយាយអីហើយគាត់ខ្វះគេទទួលខុសត្រូវខ្ញុំមិនមែនចូលនយោបាយជាមួយគាត់ទេខ្ញុំមិនដែលបានធ្វើនយោបាយជាមួយគាត់ទេតែខ្ញុំសង្កេតអ្នកនយោបាយគាត់និយាយឲ្យកូនចៅគាត់នឹងនិយាយចាស់និយាយចប់ទៅដល់ពេលមានទោសគេចាប់ដាក់ទោសទៅ
គាត់អត់ដែលទៅនិយាយដល់ឈ្មោះអ្នកអត់ទាំងនោះទេណានេះគឺជាចំណុចរបស់គាត់ហើយដល់ពេលមានបញ្ហាអីគាត់និយាយពីរឿងក្នុងប្រទេសយ៉ាងនេះយ៉ាងនោះគាត់និយាយពីរឿងក្នុងប្រទេសចេះមួយចោះមួយហែកហួរហើយគាត់និយាយនឹងទៅឲ្យចំណេញទៅដល់ប្រទេសជិតខាងមិនថាខាងលិចខាងកើតគឺគាត់និយាយឲ្យផលចំណេញទៅគេទាំងអស់ណាខ្ញុំសង្កេតមើលហើយពីរឿងប្រជិកហ្វូណននេះណាអ្នកណានិយាយអីនិយាយទៅប្រជិកហ្វូណនត្រូវតែកើតឡើងណាយើងក្នុងនាមយើងជាខ្មែរឋានៈដឹកនាំគឺជាឪពុកម្ដាយរបស់យើងបើលោកធ្វើត្រូវហើយយើងជាប្រជាពលរដ្ឋនេះយើងមិនមានចំណាយអ្វីទេយើងគ្រាន់តែចូលរួមគាំទ្រគាត់ឲ្យបានកកទៅវាជាកម្លាំងចិត្តយល់ទេបងប្អូនហើយកុំឲ្យតែមេដឹកនាំណានិយាយអីយើងចេះតែជឿយើងចេះតែឆ្វាយទៅលិចឆ្វាយទៅកើតហើយខ្ញុំចង់ប្រាប់ម្ចាស់មនុស្សដែលញៀនឆ្នាំមនុស្សដែលប្រមាថហើយថាស្វឹងស្រាទៅលើគ្រឿងស្វឹងប្រព្រឹត្តអំពើអបាយមុខលបែងស៊ីសងអីនោះថ្នាក់ដឹកនាំលោកដឹងហើយលោកជាអ្នកចាត់ចែងណានៅប្រទេសអូស្ត្រាលីណាខ្ញុំប្រាប់ខ្ញុំនិយាយបន្តិចទៀតចុះនៅប្រទេសអូស្ត្រាលីប្រទេសគេលទ្ធិប្រជាធិបតេយ្យពេញទំហឹងតែម្ដងប្រទេសដែលខ្ញុំរស់ស្នាក់នៅនេះណាក៏ប៉ុន្តែព័ត៌មានគេមានព័ត៌មានមួយបើខ្មែរយើងយើងគិតថាអា Fresh News នេះណា Fresh News នេះគឺជាព័ត៌មានដូចនៅស្រុកអូស្ត្រាលីនេះគេមានព័ត៌មានលេខ9លេខ7ហើយព័ត៌មានប្រមាណទៀតណាគេព័ត៌មានដូចថាអង្គើគិតកម្មអង្គើអ្វីផ្សេងផ្សេងតាំងពីសន្តិសុខនិយាយរួមព័ត៌មានសន្តិសុខសង្គមមួយទាំងមូលណាគឺគេមានសពបែបយ៉ាងការហៅថាគ្រោះថ្នាក់យ៉ាងនេះយ៉ាងនោះមិនមែនតែប្រទេសយើងតែប្រទេសណាក៏មានដែរអ្នកខ្លះស្លាប់អ្នកខ្លះចរាចរណ៍យ៉ាងនេះយ៉ាងនោះគឺមានគ្រប់សពនៅប្រទេសណាក៏ដោយក៏ប៉ុន្តែចំណុចល្អរបស់គេប្រជាពលរដ្ឋរបស់គេគឺគាត់តែមើលហើយឲ្យតែឃើញតិចគេមិនដែលយកទៅផកប្រងព្រៀបដូចខ្មែរយើងគឺអត់មានទេបងប្អូននេះគឺជាចំណុចល្អណាប្រទេសគេគេល្អចំណុចគេល្អច្រើនហើយតែខ្ញុំចង់និយាយថាមនុស្សលេងឆ្នាំនៅសវឹងស្រាមឬជំងឺផ្លូវចិត្តស្អីក៏មានដែរនៅណាក៏មានដែរខ្ញុំចង់ប្រាប់បងប្អូននៅណាក៏មានដែរតែរដ្ឋាភិបាលគេទទួលខុសត្រូវគេមើលថែក៏ប៉ុន្តែសម្រាប់ព័ត៌មានដែរប៉ះពាល់ទៅដល់សន្តិសុខនៅក្នុងសង្គមគេមិនដែរប្រជាពលរដ្ឋគេគាត់តែមើលឲ្យឃើញទេគេមិនដែលយកទៅសារយកទៅផុសយកទៅកាត់តយកទៅរកប្រយោជន៍ដើម្បីរកប្រយោជន៍ទៅតាមបណ្ដាញសង្គមគឺអត់ទេណានេះខ្ញុំចង់ឲ្យខ្មែរយើងមានចំណុចបែបនេះដូច្នេះរាជរដ្ឋាភិបាលត្រូវតែពិនិត្យបុគ្គលដែលកាត់តរូបបំផ្លាញកិត្តិយសសង្គមនេះគឺត្រូវតែចាប់ប្រសិនបើយើងមិនអាចដាក់គុកគេបានយើងត្រូវដាក់ច្បាប់មួយប្រមានទៅលើបរិហាគេប្រទេសជាតិឬក៏បរិហាគេមនុស្សគ្រប់រូបយើងត្រូវមានច្បាប់មួយបើថាมันអាចកាត់ទោសបានយើងត្រូវមានច្បាប់មួយផាកពិន័យផាកពិន័យកុំឲ្យមនុស្សចេះតែបង្កើតរឿងប្រទេសផ្ដាស់នៅក្នុងសង្គមដូចប្រទេសអូស្ត្រាលីណាព័ត៌មានមិនពិតហើយនឹងការហែកហួរគេឈ្មោះត្រូវបង់$5,000ដុល្លារនៅសារនៅប្រទេសអូស្ត្រាលីណានេះខ្ញុំចង់ប្រាប់បងប្អូនឲ្យដឹង
ដូច្នេះយើងកំព្រោះតែរកស៊ីឡាយហើយទៅកាត់តរឿងប្រទេសណាណីណាយកមកកាត់តធ្វើជាខ្មែរបញ្ចូលសម្លេងជាខ្មែរជាអីខ្ញុំអត់គ្រប់ត្រូវចដាច់ខាតរដ្ឋាភិបាលលោកធ្វើអ្វីក៏ធ្វើចោះបុគ្គលបែបនេះគឺជាបុគ្គលដែលបំផ្លាញកេរ្តិ៍ឈ្មោះសង្គមជាតិខ្ញុំអត់គ្រប់ត្រូវទេខ្ញុំបែងចែកច្បាស់លាស់ណាមនុស្សគេមានបានតែគេមានអតច្រឹកល្អខ្ញុំគ្រប់ខ្ញុំអត់ច្នៃទេហាមនុស្សក្រីក្រតែគាត់ស្មោះត្រង់យើងអាណិតតែបើមនុស្សក្រីក្រហើយប្រព្រឹត្តអាក្រក់សំបីតែក្រីក្រយ៉ាងណាក៏យើងគ្មានបេះដូងអាណិតដែរចង់និយាយចេះហើយបើមនុស្សអ្នកមានហើយចលឹះបើយើងមិនគ្រប់ចិត្តខាតចឹងគាត់ចឹងណាហ្នឹងហើយដូច្នេះប្រជាប្រដ្ឋមួយនៅក្នុងប្រទេសហើយខ្ញុំប្រាប់ផ្ញើទៅឲ្យបពប្រជាណាឈប់ហៅថារដ្ឋាភិបាលចោលឈប់ហៅពាក្យនេះកាលណាយើងហៅពាក្យនេះក្រុមគ្រួសារខ្ញុំរស់នៅក្នុងប្រទេសអញ្ចឹងរស់នៅជាមួយចោលហើយខ្ញុំគ្រប់ត្រួតរដ្ឋាភិបាលអញ្ចឹងខ្ញុំនឹងគ្រប់ត្រួតចោលណាឈប់ប្រើពាក្យនេះវាអាក្រក់ស្ដាប់ណាណាលោកសំរងស៊ីខ្ញុំផ្ដាំទៅត្រង់តែម្ដងបើលោកចង់បានគេឈ្មោះណាលោកចង់ឲ្យមនុស្សនៅជុំវិញខ្លួនលោកគ្រប់ត្រួតលោកណាលោកនិយាយអ្វីក៏ដោយលោកធ្វើអ្វីក៏ដោយទៅដោយចិត្តចិត្តទៀងត្រង់កុំចាប់ដៃជន់ជើងនៅពេលដែលលោកនិយាយល្អក៏ប៉ុន្តែកំណត់របស់លោកមិនល្អថ្ងៃក្រោយលោកនឹងនៅឯការលោកនឹងយល់អំពីភាពកលិចកលិចរបស់លោកដែលលោកបានសាងមកណាលោកហ៎គ្រប់យ៉ាងលោកដឹងខ្លួនលោកហើយស្វាមីខ្ញុំអ្នកដឹងរឿងរបស់លោកស្វាមីខ្ញុំនិយាយប្រាប់ខ្ញុំមិនឥឡូវទេរឿងលោកធ្វើទៅលើនរោត្តមរាមរិទ្ធលោកបានសក្ដិទាំងហើយទៅហើយខ្ញុំបាច់និយាយទៅតែខ្ញុំរំលឹកឲ្យលោកដឹងលោកធ្វើអ្វីខ្លះកម្មរបស់លោកនោះគឺសល់មកពីនោះណាដូច្នេះលោកពីថ្ងៃនេះទៅលោកត្រៀមចិត្តត្រៀមកាយថាលោករស់នៅកិច្ចការនយោបាយរបស់លោកមិនមានអ្នកនៅជាមួយលោកទៀតទេនេះគឺជាចំណុចអវិជ្ជមានរបស់លោកដែលសំសំមកលោកនិយាយល្អខ្ញុំទទួលស្គាល់តែកំណត់លោកមិនសូវស្មោះត្រង់តែលោកខ្វះភាពស្មោះត្រង់លោកធ្វើអីមិនអាចជោគជ័យទេណាមិនថាសំរងស៊ីមិនថាកម្មសខាទេផ្លែក្រូចដោយផ្លែប៉ូនពីរអ្នកនឹងផ្លែក្រូចដោយផ្លែប៉ូនទេណាលោកសុនឆៃគាត់ទោះជាគាត់ជាមនុស្សនៅប៉ាក់ណាមកចេញមកពីពិភពណាក៏ដោយតែលោកសុនឆៃលោកមានសតិវណ្ណឆៃស្មោះត្រង់គាត់អាចធ្វើកិច្ចការជាមួយរដ្ឋាភិបាលបានណាមនុស្សយើងកុំឲ្យតែមានភាពច្នៃហើយកុំឲ្យតែមានភាពថាបើអញមិនផ្ដួលវាទេអញនៅតែធ្វើកិច្ចការក្រោមវានឹងអញត្រូវតែផ្ដួលវាអត់ល្អទេយើងត្រូវគិតថាគេល្អជាងយើងគេគិតត្រូវជាងយើងដូច្នេះយើងត្រូវធ្វើការរួមរងជាមួយគេធ្វើម៉េចដើម្បីឲ្យបានប្រយោជន៍ជាតិហើយកុំមកចោទស្វាមីខ្ញុំមិនលក់ក្បាលលោកអីស្វាមីខ្ញុំអត់ទេគាត់គណៈបពាជាជនតាំងពី99ម្លេះលោកអើយខំចោតគាត់តែស្វាមីខ្ញុំគាត់មានភាពស្មោះត្រង់ការតស៊ូភាពក្លាហានជាដានតុនណាបើសិនជាស្វាមីខ្ញុំអត់មានចំណុចល្អទេខ្ញុំអត់បាននៅជាមួយគាត់ទេនិយាយអំពីសំរងស៊ីនឹងស្វាមីខ្ញុំហើយនឹងកំសខាខកគ្នាដាច់ស្វាមីខ្ញុំមកចាអាពេកមួយនោះគាត់ថាឲ្យស្វាមីខ្ញុំនឹងឯងទៅហើយទៅបើកបាក់បំរើឆ្កែបំរើឆ្កែយួនអីយ៉ាងនេះយ៉ាងនោះធ្វើឆ្កែយួនអីយ៉ាងនេះនោះថាណាខ្ញុំមិនបាច់ខ្វល់ទេ
ស្វាមីខ្ញុំគាត់មិនមែនទៅបើកបាក់ទេគាត់ទៅនឹងគឺជួយប្រយោជន៍សង្គមដោយសេចក្តីស្មោះត្រង់ជាមួយនឹងរាជរដ្ឋាភិបាលថ្នាក់ដឹកនាំគ្រប់ស្រទាប់ជាន់ថ្នាក់យើងស្មោះត្រង់ជាមួយថ្នាក់ដឹកនាំកំពូលគឺយើងស្មោះត្រង់ជាមួយថ្នាក់ដឹកនាំគ្រប់ស្រទាប់ជាន់ថ្នាក់ហើយយើងស្មោះត្រង់ជាមួយប្រជារាស្ត្រខ្លួនយើងហ្នឹងហើយគឺជាចំណុចនឹងណាអញ្ចឹងបើន័យថាអ្វីដែលលោកសំរងស៊ីធ្វើចំពោះសម្ដេចក្រមព្រះហ្នឹងគឺលោកសំរងស៊ីអ្នកទទួលដល់ខ្លួនឯងហ្នឹងហើយកលិចកលិចណាខ្ញុំមិនចង់ឲ្យលោកកលិចកលិចទេណាដល់ពេលលោកកលិចកលិចអញ្ចឹងណាវាភាពកលិចកលិចលោកជាអ្នកទទួលដល់ខ្លួនឯងគ្មានអ្នកណាទទួលចំណុះទេយល់ទេលោកហ្នឹងហើយហើយលោកជំទាវបយុរងសមារាហ្នឹងណាមានចំណេះដឹងគ្រប់គ្រាន់ដែរគួរតែប្តីប្រពន្ធណាគួរតែនិយាយណែនាំគាត់អំពីចំណុចអវិជ្ជមានឬចំណុចវិជ្ជមានរបស់គាត់មានចំណុចណាខ្លះចំណុចអវិជ្ជមានត្រូវជំរុញចោលនៅចំណុចណាខ្លះយើងត្រូវតែនិយាយជីវិតគូសកលប្តីប្រពន្ធយើងរៀបមង្គលការជាមួយគ្នាគឺដើម្បីសុភមង្គលហើយចុះបើយើងឲ្យប្តីនិយាយប្របាច់ប្រប៉ោចប៉ះពាល់ទៅលើអញ្ចេះមួយចុះមួយហើយយើងនៅអែបនឹងខ្លងគាត់ហើយជាទីប្រឹក្សា24ម៉ោងជាមួយគាត់ហើយយើងអត់មានណែនាំប្តីបន្តិចសោះក៏វាអត់ការដែរណាហ្នឹងហើយខ្ញុំគ្មានស្អីទេតែខ្ញុំចង់និយាយថាសូមឲ្យបងប្អូនខ្មែរជុំវិញពិភពលោកមិនចំណាយអ្វីទេបងប្អូនគ្រាន់តែស្វាគមន៍និងអបអរសាទរជុំជ្រែងហៅថាលើកទឹកចិត្តដល់រាជរដ្ឋាភិបាលដែលកំពុងតែបើកសម្ពោធប្រជាភូណនដោយប្រព័ន្ធ BOT ចាដូច្នេះសូមបងប្អូនខ្មែរជុំវិញពិភពលោករីករាយជាមួយនឹងប្រជាជននេះដើម្បីភាពជោគជ័យពួកយើងទាំងអស់គ្នាចាហើយនេះខ្ញុំសូមក្រថ្វាយបង្គំលាព្រះធិតាព្រះសិរៈគ្រប់ព្រះអង្គហើយនឹងព្រះមហាក្សត្រព្រះមាតាជាតិហើយនឹងសម្ដេចតេជោហ៊ុនសែនសម្ដេចគតិបណ្ឌិតព្រះបណ្ឌិតបុត្រានីហើយនឹងសម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវហើយនឹងសម្ដេចសខេងហើយសូមនឹងឯកឧត្តមគ្រប់ស្រទាប់ចន្ទធ្នាក់ចានឹងខ្ញុំសូមជម្រាបលាសូមអរគុណទាំងអស់ព្រះគុណចាអរគុណជម្រាបលាបងប្អូនខ្មែរជុំវិញពិភពលោកយើងធ្វើអ្វីថែរក្សាប្រពៃណីដូនតារបស់យើងដូចជាលេងលបែងប្រជាប្រិយនឹងឆ្នាំនេះគឺយើងរឹងមាំមួយចំណុចទៅហើយហើយមានចំណុចជាច្រើនទៀតដែលយើងរួមគ្នាដើម្បីភាពរឹងមាំសម្រាប់សង្គមជាតិយើងរាល់ថ្ងៃណាបរទេសគេចេះនិយាយភាសាខ្មែរតែម្ដងគឺប្រជាពលរដ្ឋខ្មែរយ៉ាងណាគឺគេដឹងច្បាស់ណាស់ដូច្នេះយើងជាខ្មែរពេលដែលមានភ្ញៀវទេសចរទៅលេងស្រុកយើងបើគាត់មានបញ្ហាអីយើងអាចជួយគាត់បានយើងត្រូវតែជួយគាត់នាំគាត់ហៅដើម្បីទៅជួបអាជ្ញាធរដែនដីហើយយើងត្រូវតែរស់រាយរាក់ទាក់ជាមួយគាត់យើងទទួលគាត់ស្វាគមន៍រាក់ទាក់មិនអស់អីទេបងប្អូនបើយើងញ៉ាំអីចឹងយើងហៅគាត់ប្រសាហើយបើគាត់ចង់ហូបយើងចាប់ឲ្យគាត់ដើម្បីគាត់ចង់ភ្លក់រសជាតិម្ហូបនំចំណីផ្ទះយើងចឹងណាហ្នឹងហើយខ្ញុំណាម្ដាយឪពុកខ្ញុំម្ហូបនំចំណីគាត់ធ្វើម្ហូបផ្ទះខ្ញុំមានខ្ញុំមិនសូវបានជួបទេព្រោះខ្ញុំនៅតែបង្កតែភ្ញៀវបរទេសចិញ្ចូលផ្ទះខ្ញុំដែលសារតែពួកគេធ្វើការជាមួយរៀនជាមួយពីមុនបងខ្ញុំរៀនគាត់មកគឺធ្វើការជាមួយអញ្ចឹងណាអញ្ចឹងពួកគេទៅញ៉ាំបាយផ្ទះខ្ញុំដោយសេចក្តីគោរពសប្បាយរីករាយនេះណាអូស្ត្រាលីនេះច្រើនណាណាខ្ញុំមិននិយាយលេងទេចាហើយដល់ពេលអញ្ចឹងទៅពេលដែលគាត់ត្រឡប់មកស្អប់គាត់វិញគឺគាត់និយាយពីមាត់មួយតទៅមាត់មួយដូច្នេះអ
អ្វីដែលជាកត្តាសំខាន់បងប្អូនខ្មែរយើងត្រូវតែរួមគ្នាដើម្បីកសាងសង្គមជាតិរបស់យើងយើងធ្វើអ្វីមួយចំណុចទាក់ទាញរបស់យើងល្អជាមួយភ្ញៀវទេសចរពេលដែលគាត់មានបញ្ហាអីយើងជួយនាំគាត់ទៅជួបអាជ្ញាធរដែនដីយើងជួយរកដំណោះស្រាយឲ្យគាត់នេះសិតតែជាធម្មពលដែលយើងជួយជាប្រយោជន៍សង្គមជាតិយើងទាំងអស់គ្នាបងប្អូនចា៎ហើយកុំភ្លេចថែរក្សាប្រពៃណីរបស់យើងហើយបើមានពេលឥឡូវនៅក្រុមគ្រួសារខ្ញុំល្ងាចដល់គេរៀនរាំរបាំរៀនរាំរបាំល្ងាចឡើងគឺប្រពៃណីរបស់ដូនតាយើងគឺសំខាន់ណាស់ណាបងប្អូនមើលប្រទេសដែលគេថែរក្សាប្រពៃណីរបស់គេឲ្យរឹងមាំគឺប្រទេសនឹងសុទ្ធតែរឹងមាំទាំងអស់យើងកុំបង្ហោចូលរបស់គេដែលមិនមែនជាកតិកភណ្ឌរបស់យើងដូចជារំរែកដូចជាសម្លៀកបំពាក់ដូចជាស្អីស្អីបើយើងដើរទៅលេងប្រទេសណាយើងឲ្យតម្លៃទៅប្រទេសគេយើងស្លៀករបស់ប្រទេសគេបន្តិចបន្តួចទៅចង់និយាយចឹងណាបងប្អូនខ្ញុំសម្លៀកបំពាក់ខ្ញុំមានគ្រប់ប្រទេសណាសម្លៀកបំពាក់ពួកមជ្ឈមបុព្វាគេអ្នកនៅព្រៃភ្នំនេះសម្លៀកបំពាក់ Chari India ក៏ខ្ញុំមានដែរស្អីក៏ខ្ញុំមានដែរណាក៏ប៉ុន្តែពេលយើងទៅជួបជុំគេក្នុងកម្មវិធីគេគឺយើងស្លៀកសម្លៀកបំពាក់គេគឺយើងផ្ដល់កិត្តិយសដល់គេចង់និយាយចឹងណាបងប្អូនចា៎ហើយអ្វីទៅទៀតគឺយើងត្រូវរួមគ្នាដើម្បីការពារកតិកភណ្ឌវប្បធម៌ប្រពៃណីខ្មែរយើងតាំងតពីដូនតាដោយសម្ដេចព្រឹកដោយសម្ដេចធិបតីលោកមានប្រសាសន៍អញ្ចឹងដូច្នេះទាំងសម្ដេចដាច់ជួរទាំងសម្ដេចព្រឹកបណ្ឌិតទាំងសម្ដេចសខេងទាំងអស់ហើយព្រះមហាក្សត្រលោកចង់ឲ្យតែប្រជាពលរដ្ឋសប្បាយរីករាយទេតែចំណុចខ្វះខាតកន្លងមកយើងលុបចោលឲ្យអស់ចាប់ពីពេលនេះទៅគឺយើងរួមគ្នាយើងបងប្អូនបើយើងចង់បានសេចក្តីសុខមួយនៅក្នុងសង្គមគឺយើងមិនត្រូវប្រកាន់គ្នាច្រើនទេណាយើងកុំប្រកាន់ហើយដោយមេដឹកនាំបពប្រឆាំងគាត់និយាយតែអំពីចំណុចអវិជ្ជមានតាំងពីណាពីណីមកគាត់និយាយអញ្ចឹងគឺគាត់មិនមែនជាថ្នាក់ដឹកនាំល្អទេគឺថ្នាក់ដឹកនាំដើម្បីធ្វើឲ្យប្រទេសជាតិប្រេះស្រាំធ្វើឲ្យប្រទេសជាតិបែកបាក់ការបែកបាក់គ្នាគឺដូចជាបែកបាក់ជាតិបងប្អូនណាហើយរាល់ថ្ងៃសម្ដេចដាច់ជួហ៊ុនសែនលោកបណ្ដាបានមានប្រសាសន៍អ្វីទៅប៉ះពាល់ដល់អារម្មណ៍ប្រជាពលរដ្ឋណាទេតែចំណែកលោកសំរងទីវិញគាត់និយាយអ្វីដើម្បីស្រោមសម្បត្តិរបស់គាត់គឺគាត់និយាយឲ្យតែប៉ះពាល់ទៅលើតែគ្រួសារថ្នាក់ដឹកនាំជាន់ខ្ពស់នៅស្រុកម៉ែនេះដូច្នេះបាច់ពាក្យនឹងថាបងប្អូនខ្លះក៏ស្អប់ណាថាបើជួបបានជួបទៅនេះគឺពាក្យដែលខ្ញុំសំវល់គាត់គាត់នៅនិយាយហើយមិនក៏ទៅកាណាដាក៏គាត់នៅតែនិយាយគាត់និយាយបែបនេះគឺគាត់មិនមែនជាថ្នាក់ដឹកនាំទេហើយថ្ងៃណាមួយគាត់នឹងនៅម្នាក់ឯងគាត់នឹងខ្លាចជាមនុស្សឯកោណាពីព្រោះថាប្រជាប្រដ្ឋលោកនឹងយល់ដឹងលើពេលដែលរាល់ថ្ងៃណាថ្នាក់ដឹកនាំប្រចាំប្រទេសខ្ញុំនិយាយឲ្យនិយាយទៀតគឺគាត់ភ្ញាក់ផ្អើលគាត់ថាស្រុកខ្មែរមិនមែនដូចស្រុកខ្មែរកាលសម័យឆ្នាំ90ជាងទេគាត់និយាយបែបនេះណាហើយពេលដែលប្រទេសប្រជាធិបតេយ្យប្រចាំប្រទេសលោកមានប្រសាសន៍បែបនេះហើយបបឆាំងហៅថាលៀបពណ៌យ៉ាងម៉េចក៏គេមិនជឿដែរព្រោះគេតែឃើញផ្ទាល់ចង់និយាយចេះហើយដូចជាអារឿងរងថ្ងៃនេះគេយកមកផុសបារេងប្រជាពលរដ្ឋទៅធ្វើការនៅមជ្ឈមបពីនេះក៏ជាចំណុចអវិជ្ជមានរបស់ប្រជាពលរដ្ឋមួយដែរ
ចំណុចអវិជ្ជមានយ៉ាងម៉េចប្រជាពលរដ្ឋអត់បានដឹងអំពីស្ថានភាពក្រុមហ៊ុននីមួយៗច្បាស់លាស់ទេហើយគេយកទៅហើយយកមកផុសកសិកផ្សាយគេយកខ្ញុំចាក់សោអស់គេយកប៉ាសពតខ្ញុំនេះគឺជាចំណុចខ្វះខាតក្នុងចំណេះដឹងរបស់គាត់យល់ទេប្រជាពលរដ្ឋធម្មតាទៅធ្វើការនៅប្រទេសគេពេលដែលទៅដល់គឺគេត្រូវដកប៉ាសពតទុកពីព្រោះគេចំណាយលុយទៅឲ្យក្រុមហ៊ុនហ្នឹងយល់ទេគេត្រូវដកប៉ាសពតអស់ហើយហេតុអីបានខ្ញុំដឹងខ្ញុំដឹងជួនជាតិថៃត្រូវទៅធ្វើការនៅអ៊ីចឹងដែរគឺទៅដំបូងគឺគេមិនទាន់ស្គាល់ចិត្តទោះតែយើងនៅដល់កាន់ឆ្នាំបានគេដឹងបានគេឲ្យយើងមកតវីសាមកតអីទៅវិញក៏គេមិនដកក៏មានដែរតែគេទូទៅគេដកប៉ាសពតទុកហើយទោះតែពេលយើងត្រូវការមកផ្ទះបានគេឲ្យយើងមិនមែនគេដកប៉ាសពតទុកឥឡូវគេយកមកទុកកន្លែងនេះឲ្យមកផុសប្រតិកម្មនេះបានថាអត់យល់ការបើនេះថាអត់យល់ការហើយអ្នកក្រុមហ៊ុនដែលនាំទៅនឹងក៏ខ្វះការអធិប្បាយទៅទៀតហើយអាស៊ីសេរីឲ្យតែឃើញចំណុចអវិជ្ជមានអីអាចទៅយកមកផុសឲ្យបបប្រឆាំងហើយនឹងអាស៊ីសេរីបាក់ប្រាគ្នាទេចង់និយាយចេះណាលោកជុនច័ន្ទបុត្រនិយាយទៅឲ្យតែស្អីមិនតិចយកមកផុសឲ្យខ្ញុំនៅឃើញថាអូលោកហើយប្រទេសថៃទៅអញ្ចឹងគេនិយាយប្រាប់ខ្ញុំគេថាអូអូហើយទៅធ្វើការនៅប្រទេសគេល្មៃខ្ញុំសួរស្ត្រីថៃណាគេថាអូខ្ញុំទៅធ្វើការនៅមកចំបូពីតែពេលខ្ញុំទៅដល់ហ្នឹងពួកខ្ញុំទៅអញ្ចឹងគេទៅម្ដងថៃគេទៅម្ដង 4-50,000 នាក់អោហើយគេទៅម្ដងដូចជា 25,000 មនុស្សអញ្ចឹងណាអញ្ចឹងទៅដល់ហ្នឹងគេដកប៉ាសពតទុកអស់ហើយទៅធ្វើនៅខាងមកចំបូពីព្រោះអីគេខ្លាចយើងរត់មកផ្ទះហើយដល់ពេលយើងត្រូវការម្យ៉ាងទៀតគេចៃប៉ាក់អូគេយកប៉ាសដកប៉ាសពតទុកហ្នឹងគេសំណុកឲ្យអាជ្ញាធរដែនដីគេហ្នឹងត្រួតពិនិត្យនិងស្រួលការពារបើបុគ្គលបើគេមកឆែកអីប៉ាសពតអីគេឆែកមើលតែនេះនៅក្នុងប៉ាសពតមានរឹសប្រមាណអ្នកធ្វើការនៅកន្លែងហ្នឹងហើយឯងនេះគាត់គេយកទៅទុកក្នុងកន្ទុកយកមកផុសប្រសិទ្ធប្រសាទអញ្ចឹងមិនខ្ញុំថាលោកហើយខ្ញុំឃើញថាខ្ញុំធ្វើមិនដឹងខ្ញុំថាខ្មែរយើងហើយតែក៏ថាហ្នឹងយើងដឹងតែពីទៅធ្វើការយើងដឹងតែពីគេមានអីឲ្យញ៉ាំគេញ៉ាំទៅធ្វើការទៅដល់ខែគេបើកលុយឲ្យយើងដល់អំណាចឆ្នាំណាមួយនោះដែលយើងផុតកំណត់ passport ដែលវីសាទៅជាមួយគេនោះគេឲ្យ passport យើងឲ្យយើងមកផ្ទះតែលុយគេបើកឲ្យយើងទេយើងចង់បើកខែបើកទៅយើងចង់បើកឆ្នាំបើកទៅខ្ញុំសួរប្រជាពលរដ្ឋថៃគេនិយាយប្រាប់ខ្ញុំអញ្ចឹងហើយខ្មែរឯងហើយមកណាមនុស្ស4-10%អ្នកចាំមកផុសកសិកផ្សាយអូលោកវ៉ៃលោកខ្ញុំមិនតាដល់ពេលអញ្ចឹងខ្ញុំវាហួសចិត្តហើយឲ្យតែរឿងស្អីអសីសេរីផុសផ្លែតទម្លាក់ទៅឲ្យតែរដ្ឋាភិបាលខ្មែរអសីសេរីតែពេលនៅតែអញ្ចឹងទៀតយូរៗកន្លែងមានអ្នកមើលដែរណាខ្ញុំប្រាំទៅផងលោកចិនច័ន្ទបតហើយហើយម្យ៉ាងទៀតរាជរដ្ឋាភិបាលលោកកំពុងតែចម្រាញ់ចម្រាញ់យ៉ាងម៉េចចម្រាញ់ចំណុចខ្វះខាតរបស់ក្រុមហ៊ុននីមួយៗដែរធ្វើអ្វីមិនប្រក្រតីទៅលើប្រជាពលរដ្ឋដូចជានាំប្រជាពលរដ្ឋទៅធ្វើការនៅប្រទេសចិនក្តីជ្រើសរើសគូសករក្តីមិនមែនរដ្ឋាភិបាលអត់ណែនាំណារដ្ឋាភិបាលណែនាំក៏ប៉ុន្តែអ្នកខ្លះអាដេញមេខ្យល់គេនោះគេមានជំនាញតែកុំនិយាយប្រាប់គេតែនិយាយប្រាប់គេនោះគេច្នៃណាគេមិនឲ្យយើងទៅទេចេះមួយចេះមួយហើយដល់ពេលទៅតាមគេតាំងតែទៅដល់នោះធ្វើឯងជាជនរងគ្រោះអូគេយកខ្ញុំមិនលក់យកមកអីអាសេរីនេះលឺផ្លែនៅនោះមានបញ្ហារដ្ឋាភិបាលអញ្ចេះមួយអញ្ចោះមួយនេះរឿងនេះគឺរឿងចឹងគឺមិនចេះចប់ទេបញ្ហាអត់ចប់ណាខ្ញុំផ្ដាំទៅផង
ពេលដែលខ្ញុំត្រឡប់ទៅស្រុកខ្មែរវិញយ៉ាងហោចណាស់ក៏ខ្ញុំបើកសាលាបង្រៀនឲ្យប្រជាពលរដ្ឋខ្មែរឲ្យបានយល់ដឹងអំពីផ្នែកភាសាខ្ញុំឲ្យស្វាមីខ្ញុំបង្រៀនក៏បានដែរបើខ្ញុំគ្មានពេលខ្ញុំឲ្យស្វាមីខ្ញុំបើកបង្រៀនភាសាអង់គ្លេសព្រីទៅឲ្យប្រជាពលរដ្ឋមួយថ្ងៃ2ម៉ោងណាហើយដើម្បីកុំឲ្យប្រជាពលរដ្ឋហ្នឹងអូដូចហៅគេហៅថាដូចរដែងសម្លៃខ្ចាល់ប៉ើងទៅនេះក៏ប៉ើងមកនេះខ្ចាល់ប៉ើងមកនេះក៏ប៉ើងមកនេះគ្មានម្ចាស់ការព្រោះយើងបើគ្មានម្ចាស់ការស្លាប់ហើយបងប្អូនខ្ញុំខ្ញុំទៅប៉ារីខ្ញុំទៅតែម្នាក់ឯងទេខ្ញុំគ្មានចាំពងវាយទេខ្ញុំគ្មានត្រូវការកាយទេខ្ញុំប្រើប្រាស់ភាសាដល់ខ្លួនឯងខ្ញុំទៅណាខ្ញុំទៅម្នាក់ឯងខ្ញុំហៅថាយើងត្រូវចេះឃុំក្រងខ្លួនយើងឲ្យបានហើយយើងត្រូវចេះប៉ះឯងតតងជាមួយមនុស្សជុំវិញខ្លួនរបស់យើងទៅដល់ទីណាក៏ដោយអញ្ចឹងយើងត្រូវជាបុគ្គលឯករាជ្យមានម្ចាស់ការឃុំក្រងខ្លួនឯងឲ្យបានហើយនៅពេលដែលខ្ញុំទៅបារាំងលើកទី1ទៅសួរមិត្តភក្តិខ្ញុំនៅបារាំងធម្មតាជួនជិតគេផ្សេងផ្សេងទៅពីអូទៅពីអាស៊ានដល់យើងអញ្ចឹងណាគេតម្រូវឲ្យគេរស់នៅទីនោះពេលគេជួបគេបងសួរណាគេបងសួរអញ្ចឹងគេអោបគ្នាគេអោបគ្នាបងសួរដល់គេថាអោបគ្នាបន្តិចតិចអញ្ចឹងណាដល់ពេលខ្ញុំទៅលេងទៅដល់គេបងសួរខ្ញុំហើយគេដាក់ដៃមកអញ្ចឹងខ្ញុំថាអញ្ចឹងណាខ្ញុំថាអញ្ចឹង I'm sorry ហើយខ្ញុំណាហាខ្ញុំថាអញ្ចឹងណាI'm sorry ខ្ញុំនិយាយភាសាអង់គ្លេសទៅនោះណាគេថាយ៉ាងម៉េចខ្ញុំថាប្រពៃណីរបស់ខ្ញុំគឺជាខ្មែរខ្ញុំប្រពៃណីរបស់ខ្ញុំអាចបែបនេះបងសួរខ្ញុំថាអញ្ចឹងណាហាតែបើអ្នកជាមនុស្សវ័យចំណាស់ខ្ញុំបងសួរបែបនេះនិយាយអញ្ចឹងណាហើយបើសម្រាប់អូអ្នកដែរដូចជា